ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តទី1គឺពុនរេច័ន្ទអាចារ្យលក្ខអាខ្មែរ Painter គង់សុខសានឡាវប៉ូលីនចូចោសុកសុជាតិសូដាឧត្តមបរិញ្ញាជីវិតវុទ្ធីលឹម printer ម្ចាស់តូរ៉ាសូនមិថុនាសុខាសៅ snob border សែមយុតជីរីនិងប្រិយមិត្តបាទជាច្រើនរូបដតីទៀតសួនសានដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនាពេលនេះនៅម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាសម្រាប់ real ជាបឋមខ្ញុំសូមណែនាំរបៀបវារៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន2មុននឹងឈានចូលទៅដល់ប្រធានបទ2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាមហាខ្វាន់ការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះចិត្តជលសាស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់ប្រធានបទទី1មានចំណងជើងថាមិត្ត CPP បានជាច្រើនអ្នកខមមិននៅក្នុងវីដេអូផ្សាយផ្ទាល់របស់ខ្ញុំនិងនៅក្នុងអត្តបទមូលហេតុដែលខ្ញុំលើកយកមកនិយាយដោយសារខមមិនវាមានលក្ខណៈពាក្យផ្សេងផ្សេងគ្នាប៉ុន្តែអត្តន័យតែមួយគាត់ថាទណ្ឌកម្មអីទណ្ឌកម្មទៅសម្ដេចមិនខ្វល់មិនលក់អធិបតេយ្យភាពដូរយកជំនួយឡើយខ្ញុំឆ្លើយថាហ៊ុនសែនណាខ្ញុំឆ្លើយថាចុចចុចមានន័យថាមានច្រើនប៉ុន្តែនៅក្នុងចម្លើយនោះខ្ញុំថាហ៊ុនសែនចូលចិត្តឌឺឲ្យពលរដ្ឋខ្មែរណែអញ្ចឹងប្រធានបទទី1ប្រធានបទទី2មានចំណងជើងថាហ៊ុនសែនឯកភាពជាមួយខ្ញុំរឿងទូរទស្សន៍50ប៉ុស្តិ៍អញ្ចឹងប្រិយមិត្តតើហ៊ុនសែនឯកភាពជាមួយខ្ញុំយ៉ាងដូចម្ដេចតើទូរទស្សន៍50ប៉ុស្តិ៍មានលក្ខណៈយ៉ាងដូចម្ដេចប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀត follower ទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ Sofia Musa និងនិស័យស្រីម៉ៅរ៉ាស់ថ្ងៃនេះមានគ្រឿងក្លែម1គ្រឿងតពីម្សិលមិញរឿងភាកក្រោយពីខ្ញុំនិយាយរឿងហ៊ុនសែនស្លាប់កម្មសិក្ខាសមរង្ស៊ីអប់សុខកម្មសិក្ខាសមរង្ស៊ីកំពុងតែធ្វើនយោបាយប្រយុទ្ធជាមួយហ៊ុនសែនមិនរងចាំហ៊ុនសែនស្លាប់ហើយខ្ញុំថាបើហ៊ុនសែនស្លាប់ខ្ញុំសូនតារាឈប់ធ្វើនយោបាយព្រោះអត់ដៃគូប្រកួតបងប្អូន CPP ក៏តបដូចម្សិលមិញខ្ញុំក៏លើកយកជួបសុភាពមកបកស្រាយកាលពីម្សិលមិញដោយសារដ៏មានសារៈសំខាន់របស់ប្រិយមិត្ត CPP ក្រោយពីគាត់បិទមាត់គ
ាត់សោកសាថាបើអញ្ចឹងវាទាល់តែសូនតារាហ្នឹងខ្លាំងជាងកម្មសខាសំរងស៊ីបើហ៊ុនសែនស្លាប់សូនតារាឈប់ធ្វើនយោបាយខ្ញុំតបថាកម្មសខាសំរងស៊ីជាគ្រួសាររបស់ខ្ញុំជាគ្នាខ្ញុំជាអ្នករួមតស៊ូជាមេដឹកនាំនិងអ្នកគ្រប់គ្រងខ្ញុំអត់ប្រយុទ្ធចំណែកហ៊ុនសែនទើបជាគូប្រយុទ្ធបើអត់ពីហ៊ុនសែនទៅខ្ញុំសោនារាពិតជាអប់សុខខ្លាំងណាស់ចរិតរបស់សោនារាចូលចិត្តលេងជាមួយបុរសខ្លាំងជន់ផ្ដាច់ការផុតលេខផ្ទុយពីហ៊ុនសែនដែលតាំងខ្លួនជាបុរសខ្លាំងចូលចិត្តលេងជាមួយនឹងសាកសពហើយនឹងអ្នកជាប់គុកនិងប្រកួតជាមួយតាព្រំឃុំតិចម៉មសំណងដូចសោនារាមានចរិតដូចហ៊ុនសែនទេពេលនោះក៏មានភាកត2សំណួរគេថាយីអផេះពាកនឹងពាកសោនារាផេះនឹងល្បីសំបីតែសម្ដេចដាច់ជួនសុភីស៊ូក៏យកទៅប្រើដែរបងប្អូន CPP យកប្រើគ្រប់គ្នាផេះឯងទៅប្រៀបធៀបជាមួយសម្ដេចខ្លះគេប្រៀបធៀបថាខ្ញុំមិនស្មើរោមជើងខ្លះគាត់ប្រៀបធៀបថាខ្ញុំមិនស្មើនឹងឆ្កែយាមផ្ទះហ៊ុនសែនខ្លះគាត់ប្រៀបធៀបនឹងខ្ញុំមិនស្មើនឹងកណ្ដុលខ្លះគាត់ប្រៀបធៀបខ្ញុំមិនស្មើនឹងរោមសក់កតុយសក់ហ៊ុនសែនខ្លះគេថាគុំទៅប្រៀបធៀបច្រើនណាស់ដល់និយាយឲ្យខ្លីទៅនិយាយចង់ថាចេះទូឡាឆាណាខ្ញុំនឹងវាមិនបានឆ្កែនៅយាមលបងហ៊ុនសែនទេមិនបាននឹងរោមជើងហ៊ុនសែនទេមិនបាននឹងកញ្ចក់ជើងហ៊ុនសែនទេសូមកុំយកខ្លួនឯងទៅប្រៀបនឹងសម្ដេចឲ្យសោះខ្ញុំថាខុសហ่าចម្លើយខ្ញុំតវិញណាខុសរឿងឯងបងប្អូនមើលមុខខ្ញុំមើលហ៊ុនសែនយកខ្លួនទៅប្រកួតជាមួយនឹងវីលៀមកាំងយកខ្លួនទៅប្រកួតជាមួយនឹងតាព្រំឃុំតិចប្រកួតជាមួយម៉មសំណងដូប្រកួតជាមួយនឹងប្អូនប្រុសបង្កើតលោកកែមលៃចុះត្រឹមសូនតារាស្មានតែអន់ជាងម៉មសំណងដូបងប្អូនមើលសមត្ថភាពខ្ញុំបើហ៊ុនសែនយកកម្មសខាសំរងស៊ីទៅប្រកួតអានឹងសូនតារាមិនស្មើនឹងរួមជើងហ៊ុនសែនមែនខ្ញុំទទួលស្គាល់កន្លែងនេះប៉ុន្តែបើហ៊ុនសែនគូប្រកួតគាត់សិតតអន់ជាងសូនតារា1000ដងរឿងអីដែលខ្ញុំមិនអាចទៅប្រកួតយកខ្លួនទៅធៀបជាមួយនឹងហ៊ុនសែនបានឥឡូវបងប្អូនពិចារណាមើលមើលគូប្រកួតបាក់ទាំង20ដែលហ៊ុនសែនថាឈ្នះឆ្នោតនឹងណាគឺសត្វតែជាមនុស្សអន់ជាងសូនតារាមិនមែន100ដងទេបងប្អូនអាច10000ដងផងអន់ជាងសូនតារា10000ដងហ៊ុនសែនទៅប្រកួតជាមួយហើយចុះតម្រាំសូនតារាឯនេះណាតើខ្លាំងជាងហ៊ុនសែនប៉ុណ្ណាទៅបានជាខ្ញុំថាអើសុយត្រីហ៊ុនសែនអត់មានគូប្រកួតអត់មកប្រៀបធៀបជាមួយសូនតារាបើសិនណាសំវិបុលមែនសូនតារាបង្កើតបាក់ថ្មីជាមួយនឹងហ៊ុនសែនចេញពីគណៈបកប្រជាជនទៅបង្កើតបកថ្មីសូនតារានឹងចេញ
ពីគណៈបកសង្គ្រោះជាតិទៅបកកណៈបកថ្មីហើយប្រកួតជាមួយហ៊ុនសែនបើសូនតារាចាញ់ហ៊ុនសែនតាមកអីខ្ញុំនឹងកាត់ក្បាលហើយកាន់យកទៅព្យួរនៅរបងរដ្ឋសភាណែម៉ាលីបប៉ុណ្្នឹងអស់សេចក្តីមកបន្ទោសអីខ្ញុំត្រូវទៅបន្ទោសហ៊ុនសែននេះណោះបើហ៊ុនសែនខ្លាំងហ៊ុនសែនយកកម្មសិក្សាសមរាសីធ្វើគូប្រកួតហើយមែនទៅប្រើវិធីប៉ុលពតគុកទូស្លែងហើយនឹងដេញគេចេញក្រៅស្រុកទេខ្ញុំសូមបញ្ជាក់ម្ដងទៀតណាប្រិយមិត្តបើហ៊ុនសែនណាយកកម្មសិក្សាសមរាសីជាគូប្រកួតជាងប្រុសលោកគ្រឿងតបតែងសូនតារាមិនអាចប្រៀបជាមួយនឹងសម្ដេចតេជោបានឡើយសូម្បីតែរោមជើងនឹងចុងកញ្ចក់តែនេះគូប្រកួតរបស់ហ៊ុនសែនណាគឺសិតតែជាមនុស្សដែលអន់ជាងសូនតារា11,100,000ដងហ៊ុនសែនទម្លាក់ខ្លួនទៅឲ្យស្មើជាមួយនឹងអាយ៉ងនិងគណៈបអមយថោងដែលអន់ជាងសូនតារាឯចោះរឿងអីដែលសូនតារាមិនអាចទៅប្រៀបជាមួយហ៊ុនសែនបានហ៊ុនសែនទេដែលអន់ជាងខ្ញុំនោះណាអញ្ចឹងអានឹងគឺជាគ្រឿងខ្លែងទី1ពុយជេតបាទអញ្ចឹងប្រិយជំនិត share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់សុខហេតុអញ្ចឹងភាកវាតបងប្អូនឥឡូវថ្ងៃនេះសង្ឃឹមថាដាច់ហើយបងប្អូន CVP ណាបាទសង្ឃឹមថាដាច់ហើយលែងតតាំងអីទៀតហើយព្រោះវាតតាំងទៅវាចេះតែអត់ចេះវាចេះតែមិនចេះអស់ពីហើយបែបគាត់គិតថាអូអានឹងដាក់អានេះទៅណាឲ្យវាតច្រកម្ដងមើលអាដាក់តច្រកទៅមានអីណាខ្ញុំសូមបញ្ជាក់តែប៉ុណ្ណឹងម្ដងទៀតទេនេះហ៊ុនសែនទៅមិនរួចជាមួយសូនតារាឡើយពីព្រោះយើងមើលគូប្រកួតគាត់ទៅអានឹងគឺចប់ហើយប្រធានបទទី1ប្រិយជំនិត share វីដេអូនេះទៅកាន់ប្រិយជំនិតអតីតទៀតអក្សរថៃទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតវាភ្ជាប់វាភ្ជាប់ហ៎ឥឡូវបញ្ហាប្រឈមនិងទណ្ឌកម្មជាមួយនឹងរបបហ៊ុនសែនគឺមានច្រើននិងជាបន្តបន្ទាប់លីមយ៉ាយ៉ាជាពិសេសការបាត់បង់ EBA ឯជាក់ស្ដែងគឺទណ្ឌកម្មទៅលើមនុស្ស6រូបដែលយើងស្គាល់ច្បាស់ជាងគេគឺទ្រីភិបនិងគុនគីមពេលនោះបងប្អូន CPP ជាច្រើនមួយចំនួនច្រើនបានផ្ញើសារមកផង comment ផងហើយគេផុសទៀតដោយគេកាត់យកសារសម្ដេចតេជោនិងសារផៃសីផានសារសុខអេសានផ្សេងៗថាកម្ពុជាមិនខ្វល់មិនយកអធិបតេយ្យភាពទៅដូរនិងជំនួយឡើយខ្ញុំណាក៏ឆ្លើយតបថាអញ្ចឹងខ្ញុំឆ្លើយតបភ្លាមៗពីចម្លើយប៉ុន្តែខ្ញុំលើកយកមកបកស្រាយនៅក្នុងនេះនៅ4ចំណុចចម្លើយទី1ខ្ញុំថាហ៊ុនសែនបច្ចុប្បន្នហ្នឹងកំពុងតែលក់អធិបតេយ្យភាពឲ្យអឺរ៉ុប
ហេតុអីពីព្រោះបច្ចុប្បន្នកម្ពុជាទទួល EBA ហើយ EBA ដែលកម្ពុជាទទួលនេះប្រហែលជា730ឆ្នាំហើយបើការទទួល EBA នឹងបន្ត EBA គឺជាការដូរយកអធិបតេយ្យភាពមានន័យថាកម្ពុជាបច្ចុប្បន្នបាត់បង់អធិបតេយ្យភាពបាត់ទៅហើយអញ្ចឹងដោយសារតែកម្ពុជាកំពុងតែទទួលអត្ថប្រយោជន៍ពី EBA ណាអត់មានអីបាត់ហើយអធិបតេយ្យភាពនៅណាបើកម្ពុជាមិនដែលទទួលអធិបតេយ្យភាពមិនដែលទទួល EBA សោះបុផានីខេនហើយអឺរ៉ុបគម្រោងផ្ដល់ EBA ប៉ុន្តែដាក់លក្ខខណ្ឌឲ្យគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យអានឹងទើបហ៊ុនសែនថាអឺមិនឲ្យក៏អត់ទៅខ្ញុំមិនយកអធិបតេយ្យភាពទៅដូរនឹងជំនួយឡើយប៉ុន្តែឥឡូវនេះយើងកំពុងតែទទួលជំនួយហើយវាជិត30ឆ្នាំហើយអញ្ចឹងបើតាមសារហ៊ុនសែនបញ្ជាក់ថាកម្ពុជាបាត់បង់អធិបតេយ្យភាពដោយសារ EBA នឹងវា30ឆ្នាំហើយផេះហ៊ុនសែនអធិបតេយ្យភាពនឹងគឺជាភាសាមួយការពារណាអំណាចក្រុមគ្រួសារបំផ្លាញជាតិទៅវិញទៅហើយអ្នកដែលនិយាយអំពីអធិបតេយ្យជាតិខ្លាំងជាងគេគឺប៉ុលពតមនុស្សទី2បន្ទាប់ពីប៉ុលពតគឺហ៊ុនសែនដោយសារតែប៉ុលពតនិងហ៊ុនសែនគឺចេញអំពីគណៈបកតែមួយគណៈបកប្រជាជនកម្ពុជាដែលបង្កើតដោយយួនឥឡូវវាទៅយ៉ាងចឹងហ៎ហ៎ជូនប្រចាំិតដែលក៏រនៅគាត់ថាចុះអត់ស្អីអធិបតេយ្យភាពឯករាជ្យភាពអធិបតេយ្យភាពមានថាឯករាជ្យណែមិនឲ្យបរទេសត្រួតត្រាហើយចុះកម្ពុជាដែលទទួល EBA បច្ចុប្បន្នហ្នឹងមានន័យថាម៉េចស្រីណាមានន័យថាយើងបាត់បង់អធិបតេយ្យភាពអញ្ចឹងបើហ៊ុនសែនពិតជាការពីអធិបតេយ្យភាពមែនហ៊ុនសែនត្រូវតែគុំផ្ញើរបាយការណ៍ស្ដីអំពី EBA ទៅកាន់សហភាពអឺរ៉ុបគុំបញ្ជូនប្រាក់សខុនគុំលួចចរចាក្រោមតុកហើយត្រូវតែផ្ដាច់ EBA ភ្លាមភ្លាមគុំចាំអឺរ៉ុបប្រមានផ្ដាច់ពីព្រោះបើហ៊ុនសែនទុក EBA ស្មើនឹងហ៊ុនសែនដាក់កម្ពុជាដូរយកជំនួយនឹងអធិបតេយ្យភាពឥឡូវបើខ្លាំងផ្ដាច់ទៅគុំឲ្យអឺរ៉ុបផ្ដាច់ខ្លួនឯងទៅណាព្រោះអា EBA នឹងធ្វើឲ្យហ៊ុនសែនបាត់បង់អធិបតេយ្យភាពអានេះទីទៀតតភ្ជាប់តែរឿងទូរទស្សន៍50ប៉ុស្តិ៍អានឹងចម្លើយដែលខ្ញុំខ្លាក់ឆ្លើយខ្លីប៉ុន្តែចំណុច4ដែលខ្ញុំសូមបញ្ជាក់ប្រិយមិត្តទី1យើងមើលឃើញថាកម្ពុជាបច្ចុប្បន្ននៅក្រោមអាណានិគមនរណានៅក្រោមអាណានិគមចិនអាណានិគមសេដ្ឋកិច្ចនិងផែនការដែលបរដែលអន្តរជាតិសង្ស័យថាបង្កើតតំបន់យោធាកងទ័ពចិនហ៊ុនសែនគឺត្រូវថ្លឹងតុល្យភាព
រវាងអំណាចអាណានិគមរបស់ចិននិងអាណានិគមរបស់យួនដោយគាត់សម្លឹងឃើញប្រវត្តិសាស្ត្រប៉ុលពតងាកទៅចិនខ្លាំងយួនវាយដូច្នេះបានជាបច្ចុប្បន្ននេះគឺគាត់លក់កម្ពុជាឲ្យទៅចិនកាន់កាប់ប៉ុន្តែគាត់លួងលោមយួនតាមរយៈផ្ដាល់នៅសម្ភារៈនេះផ្សេងផ្សេងដូចជាសំស្តូបដូចជាសមាគមនេះដូចជាជួយនៅក្នុងជនអន្តោប្រវេសន៍ខុសច្បាប់ចាការសម្រួលឯកសារផ្សេងផ្សេងអាហ្នឹងគឺជារឿងមួយដែលខ្ញុំលើកឡើងកាលពីម្សិលមិញចំណុចទី2បើយើងនិយាយអំពីនេះហ៊ុនសែនមិនខ្វល់តើបងប្អូន CPP មានអីជាសំអាងមាត់បើយកមាត់ហ៊ុនសែនជាសំអាងបើយកមាត់សុកអេសានជាសំអាងបើយកមាត់ផៃស៊ីផានជាសំអាងអានឹងយើងមិនបាច់ចាំនេះទៅធ្វើការធ្វើសេដ្ឋកិច្ចនយោបាយនៅក្នុងកម្ពុជាទេមាត់ហ៊ុនសែនណាមានអតិពលតែចាប់មនុស្សដាក់គុកទេបងប្អូនបងប្អូនមើលសន្តរាថាមាត់ហ៊ុនសែនបើនិយាយអំពីអតិពលការពារប្រិឈើមិនបានកាត់ក្បាលអត់មានអតិពលមាត់ហ៊ុនសែនបើនិយាយអំពីការស្ដារជីវភាពប្រជាជនអត់អតិពលមាត់ហ៊ុនសែនបើនិយាយអំពីកសិកម្មស្រូវបន្លែត្រីសាច់ណាជួយលើកកម្ពស់ជីវភាពកសិករអត់អតិពលមាត់ហ៊ុនសែនបើនិយាយអំពីមិនអោយបាត់ដី1មីលីម៉ែត្រអានឹងអាចបលៈជីវៈអតិពលមាត់ហ៊ុនសែនប្រិយមិត្តចាំសម្ដីសន្តរាបើខុសគុះថ្មចំណាំតែមួយគត់ដែលមានអតិពលគឺចាប់ខ្មែរដាក់គុកណែសន្តរាប្រើពាក្យច្បាស់ច្បាស់អញ្ចឹងណាលោកគ្រូថាចុះមិនក៏មិននិយាយថាចាប់មនុស្សដាក់គុកមនុស្សមិនតែហ៊ានចាប់ចិនទេណាចាប់ចិនសួរទូតសិនហ៊ុនសែនមិនដែលចាប់យួនដាក់គុកឯណាណែហ៊ុនសែនមិនដែលចាប់យួនដាក់គុកឯណាឥឡូវមកដល់ចំណុចនេះខ្ញុំសូមបញ្ជាក់ខ្ញុំអត់និយាយអំពីពូជសាសន៍នៅតដែលខ្ញុំអត់រើសអើងពូជសាសន៍ទេបងគឹមហ៊ូប៉ុន្តែខ្ញុំប្រឆាំងនឹងគំនិតគោលនយោបាយនិងអធិបុលដែលចង់ត្រួតត្រាកម្ពុជាដូចដែលខ្ញុំលើកឧទាហរណ៍កាលពីម្សិលមិញដូចអាមេរិកមិនត្រូវជាមួយរុស្ស៊ីនិងអាមេរិកមិនត្រូវជាមួយចិនប៉ុន្តែមិនត្រូវក្នុងនាមរដ្ឋាភិបាលនិងរដ្ឋាភិបាលគោលនយោបាយអធិបុលរុស្ស៊ីនិងអធិបុលចិនតែប៉ុណ្ណោះប៉ុន្តែអត់រើសអើងជនជាតិទេខ្ញុំសូមមិនរើសអើងទេអត់មាននិយាយអំពីជនជាតិនិយាយអំពីអធិបុលយួនចិននិងនិយាយអំពីទស្សនគំនិតនយោបាយរបស់យួនចិនដែលចង់ត្រួតត្រាកម្ពុជាមានបងប្អូន CPP មួយចំនួនដើរបោកប្រជាជនគេថាអញ្ចេះនៅអាមេរិកគេនិយាយអារឿងថាខ្មែរយើងមិនពេញចិត្តទៅនឹងការអនុវត្តរបស់រដ្ឋរបបហ៊ុនសែនឧទាហរណ៍ដូចជាការផ្ដាល់នេះដី40ហិកតាជាដើមមានការអន់ចិត្តពីប្រជាជនថាប្រជាជនខ្មែរគេវាយគេឈូសផ្ទះគេលុបបង់គេយកដីឲ្យចិនឯប្រជាឯអានឹងខ្មែរឈាមខ្មែរដីខ្មែរ
កើតមកដីយើងពីធម្មជាតិម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាឯចំណែកជនជាតិអន្តោប្រវេសន៍ខុសច្បាប់មកដល់កម្ពុជារស់នៅគោរពកោតខ្លាចណាតោនិមលមានសមាគមគេការពារហើយជូនដីឲ្យគេឯចំណែកជនជាតិខ្មែរឈាមខ្មែរកើតលើដីខ្មែរដីខ្មែរទឹកខ្មែរព្រៃខ្មែរណាសមុទ្រខ្មែរបែរជាត្រូវឈូសផ្ទះទៅវិញណាពេលនោះបងប្អូន CPP គេដើរបោកចែសម្រាប់ខ្មែរយើងមួយចំនួនដែលគាត់អត់បានដឹងឬក៏គ្នាយើងដែលមានបទពិសោធន៍តិចជាមួយនឹងពិភពលោកគេថាណែនៅអាមេរិកណានៅបារាំងណាគេផ្ដល់ផ្ទះឲ្យជនជាតិអន្តោប្រវេសន៍ដូចតែគ្នានឹងហើយនេះរឿងដី40ហិកតាជនជាតិបរទេសខុសច្បាប់នឹងមិនមែនខុសច្បាប់ទេគឺវាស្របច្បាប់នៅប្រទេសយើងមើលនៅអូស្ត្រាលីខ្មែរយើងហើយនឹងជនចម្រុះជាតិសាសន៍នៅអាមេរិកយើងមើលចម្រុះជាតិសាសន៍នៅបារាំងជាពិសេសបារាំងនៅអាមេរិកដូចគ្នាណែចម្រុះជាតិសាសន៍គ្នាយើងដល់ទៅលឺអញ្ចឹងគៀងគាត់ថាលោកគ្រូមិនដឹងឆ្លើយថាម៉េចទេអើបើមើលទៅវាឃើញជាក់ស្ដែងអញ្ចឹងមែនពុំវត្តនាបញ្ញាពុំបញ្ញាវត្តនាអើវាមើលទៅឃើញវាចម្រុះអញ្ចឹងមែនណាដល់អញ្ចឹងទៅគេថាយើងកុំរើសអើងពូជសាសន៍ណែឥឡូវសូនតារាសូមវេចញែកមុននឹងវេចញែកខ្ញុំសួរសំណួរខ្ញុំសួរសំណួរថាតើខ្មែរនៅថៃមានចំនួនប៉ុន្មានអ្នកបច្ចុប្បន្នទាំងស្របច្បាប់និងខុសច្បាប់ដែលខ្ញុំថាខ្មែរដែលនៅប្រទេសថៃបច្ចុប្បន្នទាំងស្របច្បាប់និងខុសច្បាប់មិនក្រោម1លានអ្នកទេមិនក្រោម1លានអ្នកទេឥឡូវខ្ញុំថា1លានអ្នកចុះប៉ុន្តែយើងនិយាយឲ្យតូចតិចយើងថាកលាស់លានអ្នកចុះសំណួរសួរថាតើប្រទេសថៃនឹងមានតែខ្មែរទេអត់ទេខ្មែរក៏មានភូមាក៏មានឡាវក៏មានវៀតណាមក៏មានចុះអឺរ៉ុបច្រើនជាងខ្មែរ10ដងច្រើនជាងខ្មែរ100ដងពីព្រោះប្រទេសថៃជាប្រទេសទេសចរពួកអឺរ៉ុបចូលចិត្តទៅលេងអាមេរិកកាំងអឺរ៉ុបប្រមាណប្រទេសបារាំងអង់គ្លេសគេចូលចិត្តទៅថៃគេទៅតែខ្មែរតិចទេណាអ្នកខ្លះមកលេងអង្គរវត្តផ្លាតថៃវាផ្សព្វផ្សាយពាណិជ្ជកម្មអត់ស្គាល់ផងមែនទេមកលេងអង្គរវត្តផ្លាតមកអាទិត្យតដេកដើរលេងនៅស្រុកថៃចាយលុយនៅថៃអស់ចង់ស្គមបានមកតម្លាក់នៅស្រុកខ្មែរមកតណាក់ឥឡូវយើងសួរសំណួរតទៀតសួរថាតើពលរដ្ឋខ្មែរនៅថៃខ្ញុំថាអេប្រហែលមកលានអ្នក2លានអ្នកខ្ញុំថាឲ្យតិចបំផុតឲ្យវាស្គមកលាស់លៀនអ្នកនឹងតើថៃមានរដីឲ្យខ្មែរនៅទេឬក៏ខ្មែរនឹងត្រូវតែធ្វើការឲ្យពេលចប់អាណត្តិត្រូវមកវិញបើមិនមកវិញទេប៉ូលីសថៃចាប់បានដាក់គូតឡានដឹកយកចាក់ចោលនៅប៉ោយប៉ែតដូចសំរាមដូចប្របាសគូតមកធ្លាក់គ្រុបណាឥឡូវយើងសួរមើលតើពិភពលោកគេទៅខឹងថៃទេខឹងមិនកើតបើវាខុសច្បាប់
ម៉េហើយចុះថៃប្រជាជនខ្មែរនៅថៃខ្លះគេថាមកលៀន2លៀនអ្នកនោះមិនក៏មិនអីយើងបែងចែកឲ្យច្បាស់យើងមិនរើសអើងពូជសាសន៍ទេបើនិយាយអំពីការរើសអើងណាអត់មានណារើសអើងជាងថៃឬខ្មែរបងប្អូនថៃរើសអើងខ្មែរណាមើលងាយខ្មែរណាប៉ុន្តែអារម្មណ៍របស់គេខាងក្រៅហ្នឹងណាផ្សេងនេះប៉ុន្តែក្នុងចិត្តគេគេមើលងាយគេរើសអើងខ្មែរហ៎នេះបើនិយាយអំពីខ្មែរអត់មានរើសអើងពូជសាសន៍ទេបងប្អូនខ្មែររើសអើងពូជសាសន៍ថៃរើសអើងពូជសាសន៍ណាជាតិនិយមណាហើយខ្មែរដែលនៅថៃណាមិនមែននៅយូរយូរទៅ10ឆ្នាំក្រោយមកក្លាប់ទៅជាស្របច្បាប់អត់មានទេអ្នកឯងចេះថៃអាលីកូនកើតនៅនឹងចេះអាលីអត់ទេត្រូវត្រឡប់មកស្រុកខ្មែរវិញចុះកម្ពុជាកម្ពុជាសួរថាតើពួកអន្តោប្រវេសន៍ខុសច្បាប់ទាំងអស់នោះមកស្របច្បាប់នឹងស្របច្បាប់អីបើមកភ្នំគ្នាបពាក់ពពូនបពាក់ពពូនណែហើយរស់នៅយូរយូរទៅអំពើពុករលួយឲ្យលុយប៉លិសឲ្យលុយទាហានដើរទៅចិញ្ចអតសញ្ញាណប័ណ្ណដើរទៅចិញ្ចប័ណ្ណគ្រួសារដើរទៅលក់ឯកសារជ្រត់ប្រទេសជាតិមួយទាំងមូលក្បត់ជាតិលក់ឯកសារលក់ឯកសារឲ្យបរទេសដែលអត់ចេះខ្មែរដែលអត់ធ្លាប់ឆ្លងកាត់អីទាំងអស់ប្រទេសខ្មែរអត់មានច្បាប់អត់មានទម្លាប់អីទាំងអស់អ្នកដែលនៅណែយូយូទៅវាទៅជាស្របច្បាប់អូតូម៉ាទិចអើបើនៅស្របច្បាប់អូតូម៉ាទិចចឹងចូលមកទៀតមកចូលមកបោះទីតាំងស្រេចតែចិត្តទៅចូលបោះទីតាំងទៅវាយ៉ាងច្រើន5ឆ្នាំនឹងណាវាคลายទៅជាស្របច្បាប់ហើយកតាទី1ដែលខ្ញុំប្រៀបធៀបកម្ពុជាទៅនឹងថៃខ្ញុំនិយាយអំពីភាពស្របច្បាប់នៅអាមេរិកនិងនៅបារាំងចុះពួកអាមេរិកនិងបារាំងខ្ញុំធ្លាប់ទៅហើយវាជាក់ស្ដែងបើនិយាយអំពីជនជាតិណាបរទេសនៅបារាំងច្រើនជាងខ្មែរ10,000ដងប៉ុន្តែសួរថាតើពិភពលោកដែលចូលមកបារាំងនិងចូលមកអាមេរិកនឹងចូលតាមណាចូលតាមរយៈសំទិដ្ឋាការវីសាហើយពេលអ្នកនោះមកដល់អាមេរិកឬបារាំងនឹងវាមានច្រើនប្រភេទវាមានជាជនភៀសខ្លួននិងអន្តោប្រវេសន៍ខ្ញុំបែងចែករវាងជនភៀសខ្លួននិងអន្តោប្រវេសន៍ខុសគ្នាជនភៀសខ្លួនដូចជាខ្ញុំអានេះគេហៅថាជនភៀសខ្លួនជនភៀសខ្លួនវាបែងចែកជាច្រើនទៀតមានជនភៀសខ្លួននយោបាយមានជនភៀសខ្លួនអីចឹងទៅមែនទេមួយទៀតគេហៅជនអន្តោប្រវេសន៍ជនអន្តោប្រវេសន៍វាមានច្រើនមែនទេវាមានអន្តោប្រវេសន៍ទេសចរអ្នកនឹងត្រឡប់ទៅវិញប៉ុន្តែឥឡូវយើងកុំនិយាយច្បាស់អំពីអន្តោប្រវេសន៍ត្រឡប់ទៅវិញយើងនិយាយអំពីជនភៀសខ្លួននិងជនអន្តោប្រវេសន៍ដែលរស់នៅក្នុងទឹកដីបារាំងនិងអាមេរិកចុះគ្រប់ជាតិសាសន៍ដើម្បីមានសិទ្ធិរស់នៅបានទី1បើអ្នកឯងជាជនអន្តោប្រវេសន៍អ្នកឯងត្រូវរៀបការស្វែងរកមនុស្សរៀបការដើម្បីឲ្យស្របទៅនឹងច្បាប់រត់ឯកសារតាមក្រោយអ្នកឯងរៀបការភ្លាមមិនមែនមានន័យថាបានចូលសញ្ជាតិភ្លាមទេត្រូវស្ថិតនៅក្នុងការតាមដានហើយអ្នកឯងត្រូវចូលសម្ភារយ៉ាងហោចណាស់លំបាកណាស់អាចចូលសេចក្តីនឹងមែនទេចូលសេចក្តីនឹងគឺលំបាកណាស់សម្ភារជាប់ធ្លាក់ត្រូវឡើងតុលាការពីពីគេមានតុលាការគេច្បាស់នោះសួរថាតើនៅស្រុកនេះមានអ្នកខុសច្បាប់ទេមានប៉ុន្តែត្រូវគេបញ្ជូនទៅវិញដោយអាមេរិកខ្មែរយើងប្រហែលថ្ងៃមុន
បើនេះមនុស្សសុកអាមេរិកនឹងគឺរយៈពេលប្រហែល30 40ឆ្នាំខ្លះអត់ចេះខ្មែរសោះនេះអាមេរិកចាប់បញ្ជូនទៅស្រុកវិញឥឡូវហ្នឹងគេនៅតែបន្តអញ្ចឹងយើងសួរថាតើអាមេរិករើអើងពូជសាសន៍ទេអត់ទេឬអើងអាមេរិកបើចម្រោះជាតិសាសន៍នៅនឹងប៉ុន្តែអ្នកទាំងអស់នោះគឺនៅស្របច្បាប់គឺគេស្វែងរកក្រដាសស្នាមគេស្វែងរកវិធីផ្សេងផ្សេងអ្នកខ្លះក៏ត្រូវឆ្នោតទៅអ្នកខ្លះក៏រៀបការទៅអ្នកខ្លះតាមរយៈម្ដាយធัวពុកធัวទៅអ្នកខ្លះនេះខុសច្បាប់ដើរលួចលាក់នេះរកស៊ីលួចលាក់ទៅនេះធ្វើការឲ្យគេអត់មានក្រដាសស្នាមហ្នឹងគេឲ្យលួចតាមតែចិត្តទៅនៅបារាំងនៅអាមេរិកចឹងដូចគ្នាចឹងអាហ្នឹងគឺដោយសារតែវាគេហៅថានេះមនុស្សខុសច្បាប់បើអត់មាននៅដូចខ្មែរឥឡូវយើងសួរតើនេះពួកអន្តោប្រវេសន៍វៀតណាមខុសច្បាប់ដែលចូលទៅកម្ពុជានៅបឹងទន្លេសាបទៅតាំងទីលំនៅនឹងតើពួកគេនឹងមករៀបការជាមួយបរិសខ្មែរណាខ្លះហាតើពួកគេតាមរយៈម៉ែធัวអ៊ូធัวតាមរយៈវិហារសាសនាឧទាហរណ៍នេះណាខ្លះវាអត់មានតើពួកគេទាំងអស់នឹងមករៀននៃអីមកទទួលអាហារូបករណ៍តើពួកគេទាំងអស់នឹងនេះមកសុំសិទ្ធជ្រកកោនដោយសារបញ្ហាជាជនភៀសខ្លួនវៀតណាមគេដេញសម្លាប់ហើយរត់មកនៅស្រុកខ្មែរស្រុកខ្មែរត្រូវទទួលជនពីខ្លួនវាអត់មានបើអត់មានមានន័យថាពួកនោះវាមកនៅវាប្រពាក់ប្រពូនវាមកវាខុសច្បាប់បើខុសច្បាប់ហើយគឺត្រូវបញ្ជូនទៅវិញអានឹងខ្ញុំនិយាយបញ្យលទៅបងប្អូនយើងដើម្បីតបទៅបងប្អូន CPP បាទនេះទី1ចូលប្រទេសគេលំបាកទី2ដើម្បីបានអត្តសញ្ញាណមិនឯកសារអ្នកឯងត្រូវតែរៀបការជាមួយជនជាតិនោះឬគោរពវិធីផ្សេងផ្សេងទី3ដើម្បីចូលសញ្ជាតិត្រូវសម្ភារត្រូវធ្វើក្រដាសស្នាមយ៉ាងហោច2ឆ្នាំនេះគេសិក្សាគេតាមបានដើម្បីក្នុងរយៈពី2ឆ្នាំដើម្បីចូលសញ្ជាតិបានឧទាហរណ៍ថានៅបារាំងទី1សំខាន់បំផុតអ្នកឯងត្រូវតែមានក្រដាសស្នាមនៅបារាំងគ្រប់គ្រាន់គ្រប់ក្រដាសស្នាមឧទាហរណ៍នៅអាមេរិកដូចគ្នាគ្រប់ក្រដាសស្នាមក្រោយពីមានក្រដាសស្នាមស្របច្បាប់គ្រប់គ្រាន់ហើយអ្នកឯងដាក់សញ្ជាតិណាខ្ញុំមកដឹងនៅអាមេរិកបើនៅបារាំងអ្នកឯងត្រូវមាន2យ៉ាងធំ3យ៉ាងធំធំ3យ៉ាងហ្នឹងគឺដាក់ក្រោយពីមានក្រដាសស្នាមទៅទី1អ្នកឯងត្រូវចេះភាសាត្រូវចេះភាសាប្រទេសគេដើម្បីចេះភាសាប្រទេសគេមិនមែនយកការនិយាយតែមួយមុខទេគឺរដ្ឋត្រូវបញ្ជូនឲ្យទៅរៀនហើយមានសញ្ញាបត្របញ្ជាក់ត្រឹមត្រូវថាអ្នកនេះបានរៀនកម្រិតភាសាប៉ណ្ណេះប៉ណ្ណេះពេលដែលមានសញ្ញាបត្រទៅសម្ភាសនឹងគេសម្ភាសយើងនិយាយទៀតភាសាសំខាន់ណាស់ទី1ទី2គឺត្រូវមានការងារធ្វើការងារដែលបង់ពន្ធឲ្យរដ្ឋទី3ត្រូវមានផ្ទះសំបែងផ្ទះសំបែងនោះគេអត់សំដៅទៅលើផ្ទះផ្ទាល់ខ្លួនទេមានបន្ទប់ជួលក៏បានណាឲ្យតែជាបន្ទប់ដែលយើងចេញលុយខ្លួនឯងចេញលុយខ្លួនឯងមែននេះអញ្ចឹងត្រូវចេះភាសាត្រូវមានការងារត្រូវមានផ្ទះឬក៏បន្ទប់ជួលខ្លួនឯងឥឡូវយើងសួរមើលតើពួកយួននោះវាមានការងារវាដើរបងពុនរត់តែអីហាវាដើរលក់អេតចាយវាដើរកាប់ត្រីចាប់ត្រីខ្មែរហ្នឹងបូមយកត្រីខ្មែរយកលុយបោះចែកទៅសង្គមតើកម្ពុជាយើងទទួលបានអត្ថប្រយោជន៍អីយើងបំរើគេសុខសាន្តណាផ្ទុយទៅវិញយើងសម្លាប់ខ្មែរគ្នាឯងទេណាយើងបំរើគេសុទ្ធសាធយើងថ្វាយបង្គំគេយើងខ្លាចគេសុទ្ធសាធអាហ្នឹងយើងសួរមើលតើណាពួកយួនទាំងអស់ដែលមកស្រុកខ្មែរខុសច្បាប់ហ្នឹងតើអ្នកទាំងអស់នោះធ្លាប់បានទៅរៀនភាសាខ្មែរធ្លាប់បានដាក់ឯកសារធ្លាប់បានទៅសម្ភាសទេកណ្ដាតសញ្ញាបានខ្មែរហ្នឹង
ធ្លាប់សម្ភាសទេអត់អលីងហើយធ្លាប់ធ្វើការហ្នឹងមានប្រាក់ខែបងពុននៃរដ្ឋទេអត់អលីងមិនដឹងជាធ្វើការអីបាទការងារចំការការងារគាត់ផ្ទះហ្នឹងការងារឆក់ការងារនៃឆក់ទូរស័ព្ទការងារគាត់ផ្ទះគេចាប់បានមានបញ្ជូនទៅវិញណានេះចាប់បានយួនគាត់ផ្ទះខ្មែរមកកកោកឆក់ប្លន់ខ្មែរកកោកចាប់បានចូលទៅបលែងនៅក្នុងស្រុកនៅដែលអត់មានបញ្ជូនទៅវិញផងហ្នឹងអញ្ចឹងអានឹងណាបញ្ជាក់ថាអ្នកឯងនឹងខ្លាចគេអ្នកឯងបំរើគេណាអ្នកឯងនឹងអត់មានឯករាជ្យភាពនិងអធិបតេយ្យភាពទេអ្នកឯងគឺបើមានអធិបតេយ្យភាពនិងឯករាជ្យភាពគឺអ្នកឯងធ្វើទៅតាមច្បាប់នៃប្រជាជាតិកម្ពុជាហើយអានេះខ្ញុំនិយាយអំពីច្បាប់សុទ្ធសាធអត់និយាយពីពុទ្ធសាសអត់និយាយពីពុទ្ធសាសអត់និយាយយួនយួនក៏ដល់ឲ្យទៅស្របច្បាប់គឺស្របច្បាប់ប៉ុន្តែស្របច្បាប់មិនមែននៅលើមាត់តែឯងទេដូចខ្ញុំថាមិញនៅស្រុកបរាំងនេះបញ្ជូនទៅវិញរាប់ពាន់អ្នកដូចគ្នាក្នុងមួយថ្ងៃមួយថ្ងៃណាបងប្អូនមើលរបាយការណ៍កន្លែងតៅរ៉ូវេសវាយចូល website ក្នុងមួយថ្ងៃមួយថ្ងៃអាមេរិកនិងបារាំងបញ្ជូនជនតន្តោប្រទេសខុសច្បាប់ចេញក្រៅប្រទេសរាប់ពាន់អ្នកហើយអ្នកចូលក៏ច្រើនដែរធម្មតាអាចចូលក៏ចូលអាបញ្ជូនក៏បញ្ជូនប៉ុន្តែយើងសួរមើលណាតើខ្មែរយើងខ្លាចអីដោយសារតែយួនវាមានរដ្ឋាភិបាលរបស់វានៅក្នុងប្រទេសខ្មែរគឺសមាគមដែលខ្ញុំនិយាយកាលពីម្សិលមិញថាតើសមាគមយួនហ្នឹងគឺជាសមាគមឬក៏រដ្ឋាភិបាលនៅក្នុងរដ្ឋាភិបាលយើងស្វាគមន៍គ្រប់ជាតិសាសន៍ទាំងអស់នៅកម្ពុជាទាំងអន្តោប្រវេសន៍ណាទេសចរអន្តោប្រវេសន៍ស្របច្បាប់និងជនភៀសខ្លួនប៉ុន្តែយើងប្រឆាំងទៅនឹងការមិនអនុវត្តច្បាប់ហើយដាក់ខ្លួនលោកអធិបតេយ្យភាពខ្លាចបរទេសក៏ទទួលយកជនជាតិនឹងអានឹងរឿងសិទ្ធិមនុស្សជារឿងមួយបាទនេះខ្ញុំសូមមិននិយាយអំពីពូជសាសន៍ទេបាទចំណុចនឹងចំណុចទី2ចំណុចទី3គេថាហ៊ុនសែនមិនខ្វល់ណែអានឹងតែនេះសិនបើហ៊ុនសែនអត់ខ្វល់ស្រីឡាងមានលៀបតើហ៊ុនសែនចាំបាច់សរសេររបាយការណ៍ទៅអឺរ៉ុបទៅអីទី1បើហ៊ុនសែនមិនខ្វល់ចាំបាច់បញ្ជូនប្រាក់សុខុនទៅជួបប្រហែលជាមិនក្រោម20ដងទេបងប្អូន20ដងដឹងតិចផងរឿងសំរងស៊ីជួបសភាអឺរ៉ុបតិចជាងប្រាក់សុខុនបើសំរងស៊ីនេះមួសុខួរអេងឆៃអៀងជួបសភាអឺរ៉ុប10ដងប្រាក់សុខុនជួប50ដងសួរថាប្រាក់សុខុនទៅប្រឹងធ្វើអីហេបើអត់ខ្វល់ផងនឹងពាក្យអត់ខ្វល់នោះគឺផេះជាការបោកប្រាស់ទេខ្ញុំគ្រាន់តែជម្រាបថាចេះហ៊ុនបោកសែនស្មើគម្រាមបោកបោកបើហ៊ុនសែនក្អេងក្អាងកន្លែងណាថាវាយអាកន្លែងហ្នឹងទៅហ៊ុនសែនណាដូចប៉ុលពតខ្ញុំនិយាយរឿងប៉ុលពតរំលឹកយ៉ាងតិចចុះមើលនេះហឹមកំពតរំលឹកបន្តិចចុះប៉ុលពតគេថាអូយើងវាយដណ្ដើមបានទីតាំងខ្មាំងរឹបអូសយកអង្គ3បាវអាវុធ10ដើមនិងអ្នកចូលសារភាពចំនួន5អ្នកគ្រាន់តែទូរទស្សន៍និងវិទ្យុរបស់ប៉ុលពតផ្សាយ5នាទីក្រោយមកអាតំបន់នឹងយួនវាយកាប់បាត់វាយកាន់កាប់ជាងសារជាតិរបស់កុម្មុយនីសណាបងប្អូននេះហ៊ុនសែនហ្នឹងណាដូចប៉ុលពតណាអារឿងថាអីហ៊ុនសែនហ្នឹងមិនខ្វល់ទេមិនទៅណាទេគេដើរនិយាយថាអេចុះសម្ដេចនៅដើរសំពោធថាទៅចុះប៉ុន្តែនៅខាងក្នុងណាគឺខ្ទេចខ្ទាំមកហើយមិនខ្វល់យ៉ាងម៉េចបើមួយថ្ងៃមួយថ្ងៃទៅជូនទៅប្រាក់សកលទៅអានឹងមួយទៀតគេថាហេដាក់ទៅ
ទនកម្មអីទនកម្មទៅកម្ពុជាមិនឈឺក្បាលមិនដូរយកអធិបតេយ្យភាពពីព្រោះកម្ពុជាអត់មានលុយណាដាក់នៅអាមេរិកផងគួរមែនបងប្អូនតែខ្ញុំក៏សូមបញ្យលប្រាប់បងប្អូនតិចចុះនេះបងប្អូនយើងខ្លះអត់ដឹងមែនបច្ចុប្បន្នណាបងប្អូនគេអត់ចាយលុយគេចាយលេខចាខ្ញុំសួរបងប្អូនបងបងប្អូនមានលុយ10000 20000ដុល្លារដាក់កប៉ៅអានឹងជារឿងលុយបងប្អូនប៉ុន្តែបងប្អូនមាន1លានដុល្លារដាក់ធនាគារណាតើបងប្អូនដែលឃើញលុយ1លានហ្នឹងគេរាប់ឲ្យបងប្អូនមើលទេខ្ញុំសួរលុយ1លានដុល្លារដែលនៅក្នុងធនាគារកម្មសិទ្ធិរបស់បងប្អូនហ្នឹងណាគឺលេខ1លាននេះតើពេលដែលបងប្អូនដក10000មកគេកាត់លេខនឹងចេញហើយយើងសួរថាតើលុយនឹងនៅក្នុងធនាគារឧទាហរណ៍ធនាគារកចុះលុយនឹងច្បាស់ជានៅក្នុងធនាគារហ្នឹងឯងយើងទៅឯលុយអញច្រើនណាស់ទៅចាក់សោកើបអត់មានទេធនាគារណាក៏វាមានបណ្ដាញអន្តរជាតិដែរពីព្រោះធនាគាររុស្ស៊ីចូលគ្នាពិភពលោកបច្ចុប្បន្នគេរុស្ស៊ីឧទាហរណ៍ថាកម្មកកកាត់ដេរនេះរោងចក្រកាត់ដេរយើងរុស្ស៊ីជាមួយអឺរ៉ុបឯអាក្នុងមួយឆ្នាំកម្ពុជាចំណេញពីអឺរ៉ុប1000លានដុល្លារតើ1000លានដុល្លារនេះគេដឹកលុយពីកប៉ាល់ហោះហ៎បងប្អូនលុយ1000លានដុល្លារកប៉ាល់ហោះ10ដឹកអត់អស់ហីណាកប៉ាល់ហោះ10ដឹកយកមកគេដឹកគេហែលុយអាម៉េចចឹងគេធ្វើម៉េច Cemetery គ្នាថ្ងៃនេះខ្ញុំឲ្យបងប្អូនស្គាល់អំពីចំណេះដឹងទូទៅអំពីប្រព័ន្ធធនាគារកម្ពុជាចំណេញបានលុយ1000លានដុល្លារពីអឺរ៉ុបហ្នឹងគឺគេផ្ទេរតាមធនាគារហើយគេផ្ទេរនឹងគេផ្ទេរអីគេផ្ទេរលេខគេផ្ទេរលេខ1000លានដុល្លារលុយនឹងវារត់ចូលលេខធនាគារនេះរបស់កម្ពុជាហើយកម្ពុជាមានលុយនឹងដែលយើងកាន់កាប់ប៉ុន្តែយើងសួរថាតើលុយយើងបើឲ្យទៅអឺរ៉ុបបង់ពន្ធនឹងតើយើងដឹកលុយយកទៅរាប់ដល់អឺរ៉ុបអត់ទេយើងធ្វើម៉េចយើងផ្ទេរតាមធនាគារដែរណែយើងផ្ទេរតាមធនាគារដែរដល់តែពេលផ្ទេរតាមធនាគារពិភពលោកយើងណាបងប្អូនប្រព័ន្ធធនាគារលុយវិច័យគ្នាទាំងអស់បងប្អូនមានលុយទីហោថា10លានដុល្លារមែនមានន័យថាលុយបងប្អូននៅធនាគារហ្នឹងឯណាឥឡូវខ្ញុំសួរថាបងប្អូនប្រើធនាគារមួយនៅកម្ពុជាណាឧទាហរណ៍ធនាគារ ABA ទៅចុះឧទាហរណ៍បើបងប្អូនប្រើធនាគារបើបងប្អូនដាក់លុយ10000ដាក់នៅសាខាសន្ធោមុខឧទាហរណ៍បើបងប្អូនដឹងថាលុយហ្នឹងវាមាននៅសន្ធោមុខបងប្អូនមិនអាចទៅបើកនៅកំពង់សោមបាត់ដំបងសៀមរាបអីបានទេមែនមានន័យថាបងប្អូនដាក់នឹងលុយ10000វានៅសន្ធោមុខឯងមែនទេហើយបើបងប្អូនទៅថៃបងប្អូនមានកាតទេបងប្អូនដកនៅថៃបានទៀតបងប្អូនមានកាតវីសាកាតបងប្អូនមកបារាំងបងប្អូនដកនៅបារាំងបានទៀតបងប្អូនទៅជប៉ុនដកនៅជប៉ុនបានទៀតហេតុអីពីព្រោះតែធនាគារនឹងគឺគេសហការគ្នាជុំវិញពិភពលោកអានឹងខ្ញុំនិយាយបងប្អូនមាន10000ដុល្លារផងបងប្អូនមានតែ10000ដុល្លារផងបងប្អូនមានប្រព័ន្ធធនាគារបច្ចុប្បន្នពិភពលោករស់ស៊ីចូលគ្នាប៉ិនិចកម្មដូចយើងដឹកទំនិញដឹកអីហ្នឹងមានណាគេដឹកលុយមកគេផ្ញើទៅតាមធនាគារតារឿងមួយបងប្អូនណាដូចគេផ្ញើលុយពីអាមេរិកទៅស្រុកខ្មែរមានពីណាគេផ្ញើលុយតាមជនហោះគេផ្ញើលេខអីតាគេផ្ញើតាលេខកូដគេថាណាសូនតារាផ្ញើលុយទៅចងដៃការពួកម៉ាក់100ផ្ញើលុយទៅតាម Western ជំនាញឬក៏តាម Moneygram អីចឹងទៅ Moneygram អីទៅខ្ញុំផ្ញើណែតាលេខកូដឲ្យលុយគេណែផ្ញើតាលេខទៅហើយលេខ100ទៅដល់ហ្នឹងយើងយកអាហ្នឹងទៅវាយយើងដកទៅឯណោះហើយយើងដកទៅជួធនាគារហ្នឹងវាបានអីវាបានលេខពីនេះទៅជួយយើងផ្ញើមកនោះវិញវាលេខអញ្ចឹងខ្ញុំចង់បញ្ជាក់ថាកុំថាឡើយ
បងប្អូនណាមករាំងស្រីមាន10000ដុល្លារអាចចាយជុំវិញពិភពលោកចុះតម្រាំពួកអុកញ៉ាមហាសទ្ធិហ៊ុនសែនមានលុយសតពាន់លានដុល្លារទៅលុយដាក់នៅឯណាឥឡូវខ្ញុំសួរលុយដាក់នៅឯណាអើលុយដាក់នៅឯណាលុយដាក់នៅក្រោមទូមកបើយ1000លានដុល្លារអាមេរិកដាក់បោះពុំឲ្យក្រោមទូលុយដាក់នៅក្រោមកណ្ដោយងប់ហើយគីនាងហើយលុយដាក់ក្នុងក្រោមដីអត់ទេលុយដែលគុនគីមដែលទ្រីភាពដែលហ៊ុនសែនកាន់រាល់ថ្ងៃនឹងគឺលេខតើបងប្អូនមិននៅផ្ទះគាត់ឯណាហើយចុះលេខនឹងលុយទាំងអស់នឹងឧទាហរណ៍ថាគាត់មានដាក់ធនាគារមួយតាធនាគារនឹងវាម្នាក់ឯងណាឧទាហរណ៍ដូចខ្ញុំថាធនាគារ ABA ណាឧទាហរណ៍ហ៊ុនសែនណាគាត់មានលុយនៅធនាគារ ABA 100លានដុល្លារ100លានដុល្លារអាឡេគេសួរថាធនាគារ ABA មាននៅស្រុកខ្មែរមានស្រុកខ្មែរអត់ទេមានជុំវិញពិភពលោកហើយជុំវិញពិភពលោកលុយវារប៉ាត់រប៉ាយជុំវិញពិភពលោកនឹងឯងអញ្ចឹងធនាគារ ABA មានតំណងមួយដៃគូឯងមានដៃគូគេច្រើនមានធនាគារពាណិជ្ជកម្មធនាគារយ៉ាងហោចធនាគារមួយមានតំណែងតំណងដៃគូជាមួយនឹងធនាគារពិភពលោកធនាគារយ៉ាងហោចក៏50ធនាគារដែរដៃគូពាណិជ្ជកម្មរុស្ស៊ីចូលគ្នានោះបើមិនអញ្ចឹងមិនមែនបងប្អូនមានកាតវីសាមួយដើរដកទូ ATM គ្រប់គ្នាទេទូ ATM បាច់ចាំតែធនាគារស្អីបងប្អូនធនាគារមានបណ្ដាញទាំងអស់អញ្ចឹងមានន័យថាបើហ៊ុនសែនដាក់នៅក្នុងធនាគារខអាធនាគារខវាមានរចនាសម្ព័ន្ធជុំវិញពិភពលោកជាមួយអាមេរិកចុះបើវាមានតំណែងជាមួយអាមេរិកអាមេរិកវាប្លុកអាមេរិកវាប្លុកអញ្ចឹងខ្ញុំឆ្លើយថាចេះបោកសម្រាប់អ្នកអត់ដឹងឥឡូវថ្ងៃនេះសូនារ៉ាណាសុផលពៅលើកយកបុកច្បាស់កន្លែងនឹងតែម្ដងថាធនាគារនៅក្នុងពិភពលោកបច្ចុប្បន្នមានបណ្ដាញជាមួយគ្នាហើយលុយដែលយើងមានគឺលេខទេគឺលេខទេហើយបើអាមេរិកបង្កើតច្បាប់បង្កកទ្រព្យសម្បត្តិទាល់តែអាមេរិកវាដឹងថាអ្នកនោះវាមានលុយទោះជាលុយនោះវាអត់ថាស្ថិតនៅក្នុងប្រទេសអាមេរិកប៉ុន្តែវាប្រើប្រព័ន្ធធនាគារនិងសម្ព័ន្ធមិត្តរបស់អាមេរិកដែលអាមេរិកមានសិទ្ធិមិនអោយរកស៊ីតំណាក់តំណងជាមួយឥឡូវគេថាអត់ខ្វល់ណាពលករឆ្លងដែនអត់ខ្វល់ល្មិចក្រោយពីមកគុនគីមប្រពន្ធគុនគីមក៏ថាអយុត្តិធម៌ណាចំពោះប្តីគាត់ហាដល់ក្រសួងនៃការបរទេសថាអយុត្តិធម៌គ្មានមូលដ្ឋានចេញសេចក្តីថ្លែងការណ៍ប្រឆាំងនឹងអាមេរិកឥឡូវយើងសួរមើលតើបើមិនឈឺក្បាលបើមិនខ្វល់ជេស៊ីកាតើចាំបាច់ក្រសួងការបរទេសនៃរបបហ៊ុនសែនចេញសេចក្តីថ្លែងការណ៍ប្រឆាំងពីអីបើមិនខ្វល់មិនឈឺក្បាលចាំបាច់សមីខ្លួនភរិយាឯកឧត្តមគុណគីមណេះនិងក្រុមគ្រួសារបព្វពួករបស់ទ្រីភិបចេញប្រតិកម្មទៅអីបើមិនខ្វល់តើហ៊ុនសែនចាំបាច់បញ្ជូនប្រាក់សខុនទៅណេះចរចារាប់រយដងជាមួយ EBA ទៅអីវាមានន័យថាខ្វល់ណាស់ហើយចុះហេតុអីបានហ៊ុនសែនថាមិនខ្វល់ចុះបើហ៊ុនសែនមែនទេគាត់ជាមេតបបើគេដាក់ទណ្ឌកម្មគាត់ទៅធ្វើដូចក្រុមមកត្រឹមត្រូវឲ្យស្មោះត្រង់ដោយបាក់ជួងគេថាឯងត្រូវស្មោះត្រង់ណាបាក់ជួងគេថាឯងត្រូវស្មោះត្រង់អត់មានទៅនិយាយបោកទេអើបើបោកក៏យើងបោកនោះមានទៅខាតអីហ៊ុនសែនបោកបានវាគ្រោះថ្នាក់បើសូនតារាបោកមានគ្រោះថ្នាក់ឯងបងប្អូនគាត់បងប្អូនកលុនឆែកហ្នឹងមានទៅខាតអីសូនតារាបោកថាអេ
ខែក្រោយទៅស្រុកខ្មែរបើអត់ទៅទេបើអត់ទៅអត់មានទឹកបាត់ដីអត់មានទឹកស្អីណាគាត់ថាកលុនឆែអបតាច់យកហើយគាត់និយាយចោលប៉ុន្តែមកមកឈឺចាប់អីជាមួយសូនតារាបោកសូនតារាបោកអាកម្ពុជានៅកម្ពុជាអត់អត់មាននេះប្រែប្រួលទេសូនតារាទៅបាត់ទៅអានឹងដូចយើងវាមានស្អីប៉ុន្តែបើហ៊ុនសែនបោកអានឹងមិនគ្រោះថ្នាក់បោកអ្នកដែលបោកគ្រោះថ្នាក់គឺហ៊ុនសែនដូច្នេះយើងកុំទៅយកចិត្តទុកដាក់ជាមួយនឹងកឹមសុខាពាកសម្ដីសំរៀងស៊ីនេះទៅថាបោកទៅយកចិត្តទុកដាក់ជាមួយសម្ដីសូនតារាបោកបើសម្ដីសូនតារាបោកនឹងអត់ទៅមានអីគ្រោះថ្នាក់ដល់កម្ពុជាប៉ុន្តែបើអ្នកឯងស្អប់ការបោកមែនទៅស្អប់សម្ដីបោករបស់ហ៊ុនសែនដែលនាំឲ្យមានគ្រោះថ្នាក់ដល់កម្ពុជាណោះក៏ថាអត់អីប៉ុន្តែអីហេអត់អីប៉ុន្តែអីឥឡូវយើងមើលការខ្វល់ខ្វាយរបស់ហ៊ុនសែនរហូតដល់តែខ្ញុំដាក់រាសនាមថាបរោះឈឺឈោហ៊ុនសែនឈឺឈោហើយពេជ្រវុធីណាដល់តែពេលអញ្ចឹងទៅប្រិយមិត្តខ្ញុំថាចាណានេះហ៊ុនសែនណាចូលចិត្តឌឺដងឲ្យប្រជាពលរដ្ឋខ្មែរត្រង់ណាប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ឌឺដងឲ្យពលរដ្ឋខ្មែរឥឡូវហ៊ុនសែនថាអញ្ចេះអត់ខ្វល់អឺយើងផ្ទះដៃទៅអបអសាទរសម្ដេចទី1អត់ឈឺក្បាលអឺអបអសាទរសម្ដេចទី2ណាសុកអេសានក៏ថាអត់ខ្វល់អឺទៅទីរះអបអសាទរផៃស៊ីផានក៏ថាអត់ខ្វល់អឺទៅទីរះអបអសាទរប៉ុន្តែឥឡូវយើងមើលអត់ខ្វល់មានន័យថាមិនអីឯងចង់ផ្ដាច់អីផ្ដាច់ទៅអញមិនឈឺក្បាលកម្ពុជាមិនលក់អធិបតេយ្យភាពដើរទៅមុខប៉ុន្តែយើងមើលផលឲ្យអត់ខ្វល់ណាហ៊ុនសែនបច្ច្រាស់គ្នាបងប្អូនបច្ច្រាស់និយាយចឹងទៅវាលទ្ធផលនៅក្នុងសង្គមកម្ពុជានឹងវាបច្ច្រាស់ដូចដាំក្បាលដូចហោះទៅលើដាំក្បាលចុះក្រោមបច្ច្រាស់គ្នាមកបច្ច្រាស់ត្រង់ណាយើងគិតមើលមើលបើហ៊ុនសែនខ្លាំងអាម៉េចក៏ប្រជាជនចាក់តសក់ចោលអានឹងឲ្យឌឺឲ្យប្រជាជនណាបើហ៊ុនសែនខ្លាំងអាម៉េចប្រជាជនចាក់ស្រូវចោលហាបើហ៊ុនសែនខ្លាំងមែនទេអាម៉េចទៅឈូសដីប្រជាជនឥឡូវយើងនិយាយត្រឹមថារឿងស្រូវដំណាំកសិកម្មខ្មែរចុះវាបច្ច្រាស់ហើយសួរថាតើហ៊ុនសែនធ្វើដូចម្ដេចដើម្បីឲ្យស្រូវមានទីផ្សារឲ្យបន្លែមានទីផ្សារឲ្យកសិកម្មកម្ពុជាមានទីផ្សារបើហ៊ុនសែនមិនខ្វល់នឹងទីផ្សារធំនៅអឺរ៉ុបផងនឹងតើទីផ្សារហ៊ុនសែននឹងរស់ពឹងទៅលើយួននិងពឹងទៅលើថៃហ៊ុនសែនក៏ថាអត់អីប៉ុន្តែក្នុងកំឡុងពេលដែលហ៊ុនសែនថាអាវាមិនងាប់ទេងាប់ម្ដងមួយអាវាមិនអីទេចាក់ស្រូវចោលអាវាមិនអីទេចាក់តសក់ចោលអាវាមិនអីទេទាត់អាលឹកចោលអាវាមិនអីទេទាត់កាប់ណែដើដុតដើមរឹកចោលអាវាមិនអីទេកាប់ដើមកស៊ូចោលអាវាមិនអីទេដកដើមដលងមីចោលអានឹងឲ្យអីហ៎អានឹងឲ្យអីឥឡូវយើងគិតមើលនៅមាន EBA ផងបច្ចុប្បន្នគេមិនទាន់ដកផង
EBA មានន័យថាអវ័យអវ័យគ្រប់យ៉ាងលើកលែងតែអាវុធមានន័យថាកក៏កម្ពុជានាំមកអត់បងពុនអត់បងពុនផងចាក់ស្រូវចោលចុះទំរាំអាបងពុនតើបានស្រូវឯណាតើពាក្យថាអត់អីរបស់ហ៊ុនសែននឹងវាមានន័យយ៉ាងណាវាមានន័យថាបច្ច្រាស់ឌឺដងប្រមាថមើលងាយប្រជាជនកម្ពុជាណាថាឯងច្រាស់ស្មៅទៅភាសាសាមញ្ញគេថាចេះវាមិនអីទេឯងខំស្មៅទៅតែវាមិនអីទេអានឹងខ្មែរថាច្រាស់ស្មៅមានខ្លះគេថាកដាលដើមទ្រូងតើកដាលដើមទ្រូងស្មៅបងយូអញ្ចឹងកន្លែងហ្នឹងហើយប្រិយមិត្តដែលខ្ញុំនិយាយថាហ៊ុនសែនឌឺដងឲ្យប្រជាជននោះហើយហ៊ុនសែនថាមិនអីយើងកុំទៅមើលលើសម្ដីយើងមើលទៅលើតែកម្ពុជាបច្ចុប្បន្នហ្នឹងតែមនុស្សចាក់ស្វាយមនុស្សចាក់ទសក់មនុស្សចាក់ស្រូវចោលប្រជាជនហ្នឹងវាថោកវេទនាទៅវាយ៉ាងណាទី1ទី2ថាអត់អីប៉ុន្តែទៅតម្លើងពុនឡានហេបើវាអត់អីរឿងអីទៅតម្លើងពុនឡានហើយដូចខ្ញុំថាសម្ដេចក៏ថាប្រជាជនណាកុំតិចពុនឡានឲ្យសោះផេះប្រជាជន 99.9% ខ្លាចបលិះខ្លាចបលិះផាកអ្នកដែលជិះឡានថ្លៃថ្លៃហើយគេចពុនគឺបាក់ពួកហ៊ុនសែនដាក់ផ្លាក់ណូបខមកឬក៏មិនដាក់ផ្លាក់ណូបខមកក៏ឡានគេចពុនដែរណាអញ្ចឹងកុំបាច់ទៅប្រាប់ប្រជាជនប្រាប់បាក់ពួកមន្ត្រីហ៊ុនសែនមិនត្រឹមតែជិះឡានទិញអត់បង់ពុនទេថែមទាំងមានរបបសាំងអាអ្នកបង់ពុនបង់ដាច់កកងាប់ប្រជាជនចាក់សាំង1លីត្រណាបងពុន1000ណាឯចំណែកអ្នកទាំងអស់បាក់ពួករបស់ហ៊ុនសែនជីះឡានមិនអស់លុយមិនបងពុនហើយទៅចាក់សាំងមានរបបនឹងទៀតអាប្រជាជននឹងចាំពួកនងថាប្រជាជនចាំថាណាបើថាមិនអីរឿងអីទៅតម្លើងពុនឥឡូវសកម្មភាពបន្តទៀតប្រហែលថ្ងៃ2 3ថ្ងៃមុនហ្នឹងឃើញសម្ដេចតាជូណាទៅសម្ពោធអត់ទៅណែមើលការតាំងពិព័រណ៍ផលិតផលក្នុងស្រុកនៅកោះពេជ្រល្អវាមិនទៅអីខុសទីកន្លែងហ្នឹងនោះប៉ុន្តែឥឡូវខ្ញុំសួរតើផលិតផលលក់ឲ្យនរណាលក់ឲ្យនរណាបច្ចុប្បន្នពិភពលោកយើងនេះណាដើម្បីមានសេដ្ឋកិច្ចជឿនលឿនត្រូវតែមានទីផ្សារអន្តរជាតិឧទាហរណ៍ថាបើយើងមានផលិតផលយើងលក់តែនៅក្នុងស្រុកទ្រព្យសម្បត្តិប្រជាជនហ្នឹងវាវិលឧទាហរណ៍ថាកម្ពុជាទ្រព្យសម្បត្តិប្រជាជនសរុបទាំងអស់វា1000លានដុល្លារទោះជាលក់ដាច់មិនក៏លុយនឹងវិល1000លានដែរលុយដើម្បីចូលបានវាតើតែមានពីក្រៅស្រុកពីក្នុងស្រុកចរាចរចូលបានចូលបើទាំងអស់នឹងសູ້តែប្រជាជនខ្មែរណាទិញបើមានទីផ្សារណាពិភពលោកអានឹងបានវាដំណាំបន្លែស្រូវរបស់យើងវាមានតម្លៃពីព្រោះនៅលើពិភពលោកនឹងយុត្តិធម៌ណាមានតំបន់ខ្លះដាំស្រូវអត់បានវាត្រជាក់ដូចជានៅអឺរ៉ុបនៅអាមេរិកនឹងត្រូវការផលិតផលពីអាស៊ីបើខ្មែរយើងមានទីផ្សារនៅអឺរ៉ុបហើយណាយើងទៅបំផ្លាញវាទៅអីអញ្ចឹងបានជាហ៊ុនសែនថាមិនអីនឹងឌឺដងបើឌឺដងមានន័យថាសម្លាប់ជីវភាពប្រជាជនបើសម្លាប់ជីវភាពប្រជាជនដែលយើងឈានមកដល់សំណួរមួយសួរថាចេះតើយើងរើសយកហ៊ុនសែនឬរើសយកជីវភាពរើសយកកម្ពុជាបើរើសយកហ៊ុនសែនយើងនឹងបាត់បង់ការងារប្រជាជននឹងរស់នៅក្នុងបាត់បង់សេរីភាពនៅក្នុងសង្គ្រាមសម្ពាធផ្លូវចិត្តហើយកម្ពុជាជាកម្មសិទ្ធិ
របស់ក្រុមគ្រួសារត្រកូលហ៊ុននិងបព្វពួកបើយើងរើសយកណាកម្ពុជាជាកម្មសិទ្ធិរបស់ប្រជាជនកម្ពុជារើសយកការងារសេរីភាពនិងសេដ្ឋកិច្ចអន្តរជាតិអានឹងគឺប្រជាជនត្រូវរើបំរាស់ក្រោកឈរពីនឹមត្រួតត្រាមេដឹកនាំផ្ដាច់ការបើយើងស្ថិតនៅក្រោមមេដឹកនាំផ្ដាច់ការយើងមានតែទ្រាំវិបលផលចឹងប្រធានបទទី2ប្រិយមិត្ត share របស់នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី2នេះមានន័យថាត្រឡប់ចូលទូរទស្សន៍50ប៉ុស្តិ៍ខ្ញុំថាហ៊ុនសែនណាសូនមិថុនាឯកភាពជាមួយខ្ញុំរឿងទូរទស្សន៍50ប៉ុស្តិ៍ខ្ញុំបានឃើញគេសរសេរហើយគេ screenshot ចែកចាយតតគ្នាអំពីរឿងហ៊ុនសែនថាបើកុំតែមាន Facebook ម្លេះគាត់មិនដឹងអំពីទុកលំបាកប្រជាជនទេភាសានេះមានន័យគ្រប់គ្រាន់ថាទូរទស្សន៍ហ៊ុនសែន50ប៉ុស្តិ៍គឺបោកហ៊ុនសែនឥឡូវបងប្អូនហ៊ុនសែនសារភាពទៅហើយសំបីតែហ៊ុនសែនជាមេទូរទស្សន៍50ប៉ុស្តិ៍ក៏ទូរទស្សន៍ណានិងប្រព័ន្ធផ្សព្វផ្សាយនឹងបោកហ៊ុនសែនចុះទម្រាំប្រជាជនតើបានព័ត៌មានពិតមកពីណាណាខ្ញុំនិយាយ3ចំណុចចំណុចទី1ខ្ញុំនិយាយអំពីណាកម្មវិធីប្រព័ន្ធផ្សព្វផ្សាយនៅក្នុងបកកុម្មុយនីសគេគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយហើយប្រព័ន្ធផ្សព្វផ្សាយទាំងអស់ត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យរបស់រដ្ឋមានន័យថារាល់ការផ្សាយចេញទៅនៅក្នុងវិទ្យុក្តីនៅក្នុងទូរទស្សន៍ក្តីត្រូវបានមេអនុញ្ញាតមានន័យថាគេបានលុបចោលឬគេបានសិក្សាថាព័ត៌មានណាដែលនាំឲ្យប៉ះពាល់ដល់របបគេអត់ផ្សាយទេគេផ្សាយតែព័ត៌មានណាដែលនាំឲ្យសរសើរលាក់បាំងឲ្យបានចិត្តតែប៉ុណ្ណោះដូច្នេះសរុបសេចក្តីមកថានៅក្នុងចំណុចទី1នេះប្រព័ន្ធផ្សព្វផ្សាយកុម្មុយនីសគឺកែមលីស្លាប់នឹងកង្កែបលេបបើអត់មាន Facebook គឺរាល់អ្វីដែលយើងឃើញនៅលើកញ្ចក់ទូរទស្សន៍អ្វីដែលយើងស្ដាប់ឮនៅក្នុងវិទ្យុអ្វីដែលយើងអាននៅក្នុងកាសែតគឺសុទ្ធតែជាការតែងនិពន្ធទេសុទ្ធតែជាការតែងនិពន្ធទេទាល់តែគេកាត់តគេតែងនិពន្ធគេសំអាតអារឿងអាក្រក់អាក្រក់ចោលអស់គេទុកតែរឿងគេជាទេវតាបានគេយកអាហ្នឹងទៅប្រចាំងហើយប្រជាជនណាអត់មានអីមើលអត់មានអីប្រៀបធៀបប្រជាជនគាត់រំពឹងទៅលើទូរទស្សន៍និងវិទ្យុបើមនុស្សអត់មានអីមើលអត់មានអីប្រៀបធៀបគេថាកដោបជុលដំរីងាប់តើយើងមានអ្នកណាទៅប្រាប់
ទៅបង្ហាញថាវាខុសវាអត់មានវាអត់មានណាអានឹងដែលគេហៅថាចំណុចទី1ប្រព័ន្ធកុម្មុយនីសដែលហ៊ុនសែនគាត់ក្តាប់ប្រព័ន្ធផ្សព្វផ្សាយប៉ុន្តែឥឡូវសយដោយសារមាន Facebook សំបីតែហ៊ុនសែនខ្លួនឯងក៏ឯកភាពជាមួយសូអន្តរាដែរទូរទស្សន៍នឹងគឺវាលែងបានការវាបោកគេលែងបានមិនមែនហ៊ុនសែនមិនដឹងថាទូរទស្សន៍ថាសពុះរបស់គាត់នឹងបោកទេគឺគាត់និយាយយកបងខ្មែរយើងគេថានិយាយតាមពាក្យបរាំងនិយាយយកល្អយកណាយកមុខយកមាត់ទេឯការប៉ិតបើសិនជាបកកុម្មុយនីសមិនដឹងអំពីបកកុម្មុយនីសអំពីប្រព័ន្ធផ្សព្វផ្សាយអានឹងបាច់ទេចំណុចទី2ខ្ញុំនិយាយអំពីកម្មវិធីកម្មវិធីប្រព័ន្ធផ្សព្វផ្សាយណាពីមុនកម្មវិធីសំខាន់សំខាន់មាននីតិវប្បធម៌ជប់ឡើងបងប្អូនដូចជាសត្វចារៈគាត់ស្លាប់ហើយណាហើយនីតិវប្បធម៌ហ្នឹងគេមានឲ្យគ្នាគេទូរស័ព្ទចូលហើយអាទូរស័ព្ទចូលហ្នឹងគេនិយាយដើម្បីវាយប្រហារទៅលើសំរងស៊ីឬក៏បកប្រឆាំងឬក៏គូប្រកួតហើយប្រជាជនណាយប់ឡើងទូរទស្សន៍គាត់មើលតែរឿងហើយគឺចប់ហើយលែងមើលគាត់បើកបទជុះស្ដាប់ហើយអាកម្មវិធីនឹងចាប់ពីម៉ោង9យប់ទៅមនុស្សវាស្ដាប់ចូលវាអត់មានឯប្រៀបធៀបវាឮតែអាក្រក់អាក្រក់អាក្រក់អីចុះឥឡូវស្រាប់តែវាស្រាប់តែមាន Facebook ទៅអាយនិយាយអញ្ចេះ Facebook វាចេញចុះអាស្រាប់តែមើលទៅអានឹងបោកទាំងស្រុងតែម្ដងបោកគេលែងបានអានឹងចំណុចកម្មវិធីវប្បធម៌ហ្នឹងណាដែលគេនិយាយហ្នឹងណាគឺគេនិយាយអំពីយប់ក្រៅពីកម្មវិធីវប្បធម៌មាន2ទាំងទូរទស្សន៍និងវិទ្យុគឺគេមានកម្មវិធីសន្ទរកថានយោបាយសន្ទរកថានយោបាយនោះបើនិយាយពីល្បីឈរពេញលេងកាលពីខ្ញុំនៅយុវជនគណៈបកប្រជាជនខ្ញុំធ្វើសម្លេងដូចសន្ទរកថានយោបាយនោះឲ្យតែមានព្រឹត្តិការណ៍ណាសំខាន់សំខាន់ណាពេលដែលរឿងកំពុងតែលេងគេកាត់ហើយគេនិយាយអានឹងគេតែងនិពន្ធលៀបពណ៌សុទ្ធសាធបងប្អូនដូចករណីឧទាហរណ៍នៅថ្ងៃ5ថ្ងៃ6ឆ្នាំ2097ហ៊ុនសែនវាយស្ដេចក្រមព្រះទូរទស្សន៍ផ្សាយថាក្រមព្រះវាយហ៊ុនសែននេះទូរទស្សន៍គណៈបកប្រជាជនណាគឺរៀបចំតែងរឿងដូចហូលីវូដចឹងរឿងស្អីក៏ដោយតែនិពន្ធទាំងអស់មុនទីហោថាបើចង់កំចាត់ណាចង់កំចាត់ស្ដេចក្រមព្រះឬក៏ចង់ចាប់ម៉មសណងដាក់គុកគេតែងរឿងឲ្យម៉មសណងដូនឹងដេញសម្លាប់ហ៊ុនសែនតាមផិតម៉មសណងដូអត់មានអីសោះបងប្អូនអត់មានអីសោះអញ្ចឹងអានឹងខ្ញុំនិយាយអំពីកម្មវិធីចំណុចទី3និយាយអំពីផេះហេតុអីផេះនេះខ្ញុំចង់សម្ដៅលើណាយកអារឿងដែលគេដឹងអស់ហើយស្មានតែគេអត់ដឹងច្រឡំថាគេអត់ដឹងយកមកប្រើនៅក្នុងសម័យ Facebook អារឿងពីមុនដែលខ្ញុំរៀបរាប់ណាអារៀបរាប់តែនិពន្ធរៀបរាប់លៀបពណ៌រៀបរាប់តែរឿងហូលីវូដនឹងយកទៅចាក់ផ្សាយក្នុងទូរទស្សន៍ដែលកាលនោះអត់មានអីប្រៀបធៀបអត់មានអីមើលមានតែមួយឥឡូវ
យកអានឹងមកដាក់ក្នុង Facebook ដែលវាទលំទលាយដែលអាយដាមអៀងចៀងថា Facebook បណ្ដាញសង្គមវាមានចម្រោះពេលនោះមនុស្សមើលគ្រប់រឿងឲ្យមនុស្សដឹងថារឿងណាខុសរឿងណាត្រូវមិនអាចរឿងចេញមកទាំងអស់អីណារឿងវាចេញមកព្រមគ្នារឿងមួយគណៈបព្វជនវាថាអញ្ចេះសៀវវាចេញមកព្រមគ្នាឧទាហរណ៍ច្បាស់មួយច្បាស់មួយរឿងឈៀងវុនមកប្រជុំនៅសណៅអន្តរសភា IPU គាត់ទៅដល់សុខមែវិញគេថាសភាអន្តរសភាដែលមាន173ប្រទេសបានកោតសរសើរនិងអបអរសាទរចំពោះលទ្ធផលរបស់ឆ្នោតហើយវាតម្លៃថាការបោះឆ្នោតឆ្នាំ2018នេះគឺប្រកបដោយយុត្តិធម៌សេរីនិងត្រឹមត្រូវអូបងប្អូនខ្ញុំចង់និយាយថាអាវិធីនឹងគឺវិធីអៀងសេរីប៉ុលពតប៉ុលពតអៀងសេរីទៅក្រៅប្រទេសមានអ្នកគ្រប់គ្រងទេប៉ុន្តែដឹងអាទូរទស្សន៍របស់ប៉ុលពតហើយវិទ្យុរបស់ប៉ុលពតគូសម្បើមបងប្អូនថាអូសម្បើមហ្មងប្រែទៅណាគេគប់ដុំថ្មតាហ្នឹងអត់ផ្សាយទេអាហ្នឹងទុកគេគប់ដុំថ្មអត់ផ្សាយទេស្រាប់តែប្រហែលជា15នាទីក្រោយមកប្រធានសភា IPU អន្តរជាតិ173ប្រទេសហ្នឹងថាអេខ្ញុំមានថាអញ្ចឹងទេកុំចេះតែនិយាយតែប្តីតែប្តាស់ក្រោយមកបានគេធ្វើចេញសេចក្តីថ្លែងការណ៍វិញថាច្រឡំច្រឡំអាហ្នឹងផេះរឿងច្រើនណាស់បងប្អូនរឿងហ៊ុនសែនណាហ៊ុនសែនមកទៅប្រជុំគេឲ្យទៅឈរនៅផ្លូវចូលប្រគុណនៅហ្វីលីពីន Facebook ថតបានបើអត់មាន Facebook ទេគឺថាហ៊ុនសែនសម្បើមគេទៅថ្វាយបង្គំថាមេដឹកនាំប្រទេសអាស៊ានទាំង10ប្រទេសណាគេចាប់ទុកសម្ដេចចាស់ជាងគេកាន់អំណាចយូរគេលុតជង្គង់ថ្វាយបង្គំហាហេតុដូច្នេះហើយបានជាមកជូណែវប្រ៊ុចសែលបានមកប្រ៊ុចសែលបែលហ្សិកពេលដែលអន្តរជាតិពិភពលោកមានតង់មេដឹកនាំមហាអំណាចណាទាំង5ប្រទេសនិងមេដឹកនាំមហាអំណាចសេដ្ឋកិច្ច7ប្រទេសប្រជុំគេយកសម្ដេចមកឈរកដាលតាមពិតហ៊ុនសែនក៏ដើរត្បូលដែរបងប្អូនដូចពស់គេដើរគេដើរត្បូលក៏ដូចជុលហ្មងបងប្អូនដូចជុលចឹងហ្មងជុលព្រិចព្រិចធ្លុះមួយគេមើលយល់ធ្លុះបុលក៏ដែរគេមើលចៃអាវិញគេហួសចិត្តគេហួសចិត្តហើយដើរទៅក្បែរគាត់នឹកស្មានអត់មានកាមេរ៉ាណាថតអត់មានកាមេរ៉ាណាថតបានពឹបមកស្រាប់តែចេញផ្លែលនៅកណ្ដាលគេហេមើលគេមើលឯងលូកដៃចាប់គេនឹងគេនិយាយថាម៉េចទេអាបារាំងក៏មិនចេះអង់គ្លេសក៏មិនចេះណាចេះតែ I go ភ្នំដិនបាទភាសាបារាំងសម្ដេច I go ភ្នំដិន I go market បាទចេះតែប៉ុណ្្នឹងហើយដល់តែពេលអញ្ចឹងមកពេលមែនបងប្អូនទូរទស្សន៍គណៈបកប្រជាជនគេយកអានទុកកាច់គេថាពឹបស្រាប់តែមានឯណាអត់មានអាវីដេអូពិតប្រកបហ៊ុនសែនត្បល់4-5បារះតាំងពីចូលគេឆ្ងល់ដើរពីក្រោយនេះគេចាំគេហៅវត្តបានទេបើចាំគេហៅគេឲ្យទៅឈរនៅកលៀតប្រគុណអាផ្លូវចូលប្រគុណអញ្ចឹងអរទេដើរដើរទៅស្រាប់អាពិធីការគេគេហៅមីស្ទ័របងត្រង់នេះគេហៅដែរម៉ាស្យូរ៉ាគេហៅមីស្ទ័រទាំងអស់មានសម្ដេចទេមីស្ទ័រហ៊ុនសែនគេមិនទាន់ហៅផងស្រាប់តែឃើញអង្គើអង្គើបាទអង្គើអង្គើបើជ្រៀតធម្មតានៅនេះគេសុកគេសជីវធម៌បងប្អូននេះនៅសុកបារាំងឯប៉ះគាត់ដើរប៉ះគេមិនតិចក៏គេសុំទោសអញជាសជីវធម៌គេមកមិនបាច់ចាំទៅត្បុលហ៊ុនសែនមានសុំទោសណាម៉ាត់ទៅត្បុលគេត្បុលឯងឲ្យបានមកនៅកណ្ដាលពីព្រោះកាលនៅហ្វីលីពីនគេឲ្យឈរផ្លូវចូលប្រគុណនេះ
ខ្ញុំគ្រាន់តែលើកឧទាហរណ៍ឥឡូវប្រជាជនដឹងអស់ហើយអារឿង Fresh News អារឿងសន្ទរកថាអារឿងបកកើតរឿងហើយដាក់វីដេអូធ្វើថាសំរងស៊ីជាតន់ដឹកកំសការក្បត់ជាបានចឹងវ៉ាអារឿងនឹងណាគេប្រើនៅក្នុងទូរទស្សន៍50ប៉ុស្តិ៍ហើយដល់តែយកអារឿងដែលខ្លួនឯងប្រើបោកគេនៅក្នុងទូរទស្សន៍50ប៉ុស្តិ៍ញ៉ាំអាគេអត់ដឹងឥឡូវយកអារឿងកាពីយកអារឿងផេះយកអារឿងអៀអៀនឹងយកមកធ្វើទៀតគេគាត់នឹងឃើញគេថាហាកុំតែបាន Facebook ទេកុំអីនឹងប្រព័ន្ធផ្សព្វផ្សាយទូរទស្សន៍50ប៉ុស្តិ៍នឹងថាប្រទេសទាំង73នឹងគ្រប់គ្រងហើយយើងឥឡូវយើងសួរបើអត់មាន Facebook សុកខ្មែរ Facebook ជាងវុនគេផ្សាយមកចំហៀងពោះកាមេរ៉ាគេតាមចាប់ប្រព័ន្ធផ្សព្វផ្សាយគេដឹកមកស្រុកខ្មែរគេតាមថតហើយទៅដល់ស្រុកខ្មែរជាងវុនក៏ថាទូរទស្សន៍50ប៉ុស្តិ៍គេផ្សាយថាសភា IPU 173ប្រទេសគ្រប់គ្រងការបោះឆ្នោតថាសេរីត្រឹមត្រូវយុត្តិធម៌តើយើងមាននេះប្រកែកណាមានប្រកែកអានេះឥឡូវយើងសួរតើប្រធានសភាគេប្រកែកអើប្រកែកយើងមានឯផ្សាយបងហ្នឹង BBC ផ្សាយ BBC យើងមាន BBC ណាសុខក្បែរ CNN យើងមាន CNN ណាបាងកកប៉ុស្តិ៍ឲ្យយើងមានបាងកកអាណាចេះមើលបាងកកប៉ុស្តិ៍បើមើលឃើញទូរទស្សន៍ចែកណោយហ្នឹងគឺទូរទស្សន៍ហេងសម្រិតហ្នឹងទូរទស្សន៍ផ្សាយថាអញ្ចឹងយើងថាអូអញ្ចឹងទៅហើយប្រជាជនទៅស្រាប់តែមាន Facebook មកឯងឲ្យលេងអាក្បាច់ហ្នឹងមកគេថាអេមានទេអើឥឡូវបើអត់ Facebook ទៀតហ៊ុនសែននៅហ្វីលីពីនគេឲ្យឈរក្បែរផ្លូវចូលបកុនណាមានណាដឹងបងប្អូនអានឹងគេអត់ណារឿងហ៊ុនសែនណាគេអត់និយាយរកគេអត់មានថតទេណាគេថតពេលដែលហ៊ុនសែនគាត់ចេះគាត់ងាកឆ្វេងងាកស្ដាំអត់និយាយរកអត់ណានិយាយរកដល់តែពេលគេថតពេលអាចាប់ដៃទៅហ៊ុនសែនទៅកេះគេចាប់អានឹងវាសម្បើមហើយបងប្អូនមិនដឹងថាហ៊ុនសែនឈរក្លៀបបកុនហើយអង្គុយអត់មានអារម្មណ៍អានគេខ្ពើមណាមួយមួយទៀតរឿងនៅបែលហ្សិករឿងនៅប្រ៊ុចសែលបងសែនគាត់ដើរទៅបុលដើម្បីឈរកដាលទៅប៉ះគេប៉ះឯងជារីខ្មែរដើមក្រាត់ហាបើអត់មាន Facebook ហើយបើទូរទស្សន៍គេផ្សាយថាពិភពលោកថ្មីបង្គំសម្ដេចចាត់ទុកសម្ដេចជីវរៈបរោះកម្ពុជាលើលោកសំបីតែដូណាត្រាំក៏រៀនសូត្រពីសម្ដេចហើយសរសើរសម្ដេចមិនដាច់ពីមាត់គេដាក់រូបហ៊ុនសែនឈរជាមួយនៃដូណាត្រាំហើយធ្វើនិយាយយើងមានលឺសម្លេងធ្វើកាយវិការដូណាត្រាំនិយាយថាណែល្មមដើរចេញហ៎បាទអារឿងមិនហ៊ុនសែនមិនបាច់ដើរចេញក៏បានណាឲ្យតែបោះឆ្នោតត្រឹមត្រូវនេះគេលែងគាំទ្រហើយមើលគំរូខ្ញុំនេះជូកលនេះដូណាត្រាំក៏ថាអញ្ចឹងប៉ុន្តែអាទ្រទូយកថាអធិប្បាយនេះគេយកឃើញសម្លេងបើកបាត់មហោបមហោបមហោបទៅពេលនោះលោកដូណាត្រាំបានសម្ដែងការកោតសរសើរសម្ដេចតាជូមុននេះបន្តិចដូណាត្រាំបានអោនលំទោនគោរពសម្ដេចតាជូថាជាអ្នកកសាងសន្តិភាពនៅលើពិភពលោកហើយដូណាត្រាំបាននិយាយថាសំណាងណាស់ដែលសម្ដេចកើតនៅស្រុកខ្មែរប្រសិនបើសម្ដេចនេះជាជនជាតិអាមេរិកមែនមិនដឹងជាភពវាសនាដឹកនាំប្រទេសអាមេរិកឲ្យថ្លៃទៅជាមហាអំណាចប៉ុណ្ណាទេប្រជាជនកម្ពុជាមានណេះសំណាងឥតលឹះមានសំណាងមិនអាចកាត់ថ្លៃបានមិនត្រឹមតែដូណាល់ត្រាំទេប្រធានាធិបតីបារាំងម៉ាក្រុងប្រធានាធិបតីនិងសហភាពអឺរ៉ុបទាំងអស់សុទ្ធតែបានកោតសរសើរសម្ដេចហើយវាតម្លៃសម្ដេចខ្ពស់ពួកគេទាំងអស់បាននិយាយថាពួកគេខ្ពើមលោកមេតន្ដិតសំរងស៊ីខ្លាំងណាស់ពួកគេមិនដែលចាប់ដៃមិនដែលហៅតន្ដិតសំរងស៊ីចូលប្រជុំឡើយហើយយើងមើលទៅអើមែនតែដែរឃើញហៅសំរងស៊ីចូលប្រជុំហើយចូលសំរងស៊ីក៏បកប្រឆាំងមែនរបបរដ្ឋាភិបាលដែរកណ្ដាលតែចោះសំរងស៊ីមិនក៏មិនដែលបានចូលប្រជុំនៅអង្គការសហប្រជាជាតិអ្នកដែលចូលប្រជុំជាមួយអង្គការសហប្រជាជាតិមុនហ៊ុនសែនគឺប៉ុលពតណាគឺខៀវសំផនមហាសន្និបាតរបស់អង្គការសហប្រជាជាតិទៅប្រជុំរហូត
មហាសន្និបាតអង្គការជាតិឲ្យទៅថ្លែងសារប្រុសជាងហ៊ុនសែនផងអញ្ចឹងយើងសួរថាចុះកាលនឹងមិនហ៊ុនសែនគេមិនហៅចុះយើងមើលប៉ុលពតសម្រាប់មនុស្សម៉េចអង្គររិភ្នំអាម៉េចក៏ឃីវសំផនដោយសារតែអ្នកនោះដឹកនាំប្រទេសវាតំណាងឲ្យប្រទេសជារបបមួយចុះសំរងស៊ីមិនដឹកនាំប្រទេសហ៊ុនសែនឲ្យទៅកាន់បកប្រឆាំងអានឹងអត់ដូចតែគ្នានឹងប៉ុន្តែវាអស្ចារ្យណាស់ដែលសំរងស៊ីបកប្រឆាំងធ្វើត្បិតតែមិនថ្លែងសន្តរកថាក្នុងនាមរដ្ឋាភិបាលប៉ុន្តែសំរងស៊ីជួបមន្ត្រីធំធំជួបអគ្គលេខាធិការបកខ្លាំងជាងហ៊ុនសែនផងជួបឯកជនខ្លាំងជាងជួបនៅប្រជុំបងប្អូនហ៊ុនសែនជួបនឹងទៅអង្គុយកៅអីឡើងថ្លែងក៏អត់និយាយរមុខផងប៉ុន្តែសំស៊ីទៅអង្គុយតុកាហ្វេហ្នឹងចូលបន្ទប់អគ្គលេខាធិការអង្គការសហប្រជាជាតិទៅសភាចូលបន្ទប់ប្រធានសភាហ្នឹងចូលក្នុងនាមពួកម៉ាក់បងប្អូនហ៊ុនសែនស្មើបានចូលដូចចឹងគាត់ថាវាក្រៅផ្លូវការធម្មតាអានឹងមិនបើផ្លូវការទូរនីតិរបស់គាត់មិនត្រូវជាចឹងអញ្ចឹងតែខ្ញុំគាត់ចាំប្រាប់តែចេះហ៊ុនសែនណាអស់លាក់ចប់ទូរទស្សន៍50ប៉ុស្តចប់ឥឡូវនេះអាកបាច់ផ្ទេក្បាច់ថោកទៀបទេក្បាច់ផេះពីទូរទស្សន៍50ប៉ុស្តទៅបញ្ចូលជាមួយ Fresh News ណាវ៉នវ៉ាន់ឌីផេះទូរទស្សន៍សនារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់នេះ EA Vina ឥឡូវបងប្អូនណានរណាណរណាកូននិយាយអំពីទូរទស្សន៍សនារាសំបីតែសម្ដេចអគ្គមហាសេនាបតីនាយជួនសែនក៏មើលតែទូរទស្សន៍សនារាដែរសំបីតែតកណៈបកប្រជាជនកម្ពុជាណាភ្លុកទឹកភ្លុកដីណាថោងវណ្ថាក៏មើលតែទូរទស្សន៍សនារាបងប្អូននេះមុននឹងបញ្ចប់មានខ្លះគេថាអេណែគាត់បុរសម្នាក់នេះគឺជាបុរសដែលមានប្រជាប្រិយភាពខាងវោហារស័ក្តិមែនខ្ញុំទេក្រុមអតបតុញគេរសើរគ្នាគេខ្ញុំអានសារក្រុមអតបតុញគេថាចេះបុរសម្នាក់នេះមានវោហារស័ក្តិនិយាយសាធារណៈមានការគ្រប់គ្រងមានសមត្ថភាពខ្ពស់មានគុណធម៌មានទស្សពិតរាជធម៌និងមានសច្ចធម៌ជាមនុស្សធនធានដ៏ល្អសម្រាប់គណៈបកសង្គ្រោះជាតិនិយាយឲ្យថ្លៃគាត់គឺជាវោអ្នកដែលមានវោហាសាល្អនៅនេះជាទីសាធារណៈជាធនធានដ៏ល្អហាអត្តបទរបស់គាត់មានអ្នកឡាយ3អ្នកឡាយ3អ្នកបងប្អូនអានេះហៅប្រច្រាស់ខ្ញុំចង់និយាយតែចេះប្រៀបធៀបទៅគណៈបកប្រជាជនណាទូរទស្សន៍50ប៉ុស្តិ៍ហ្នឹងណាបើផ្សាយផ្ទាល់មួយឆ្នាំបុកអត់មានអ្នកមើលស្មើទូរទស្សន៍សនារាផងហេខ្ញុំចង់និយាយអំពីមនុស្សមានមាត់និយាយថាម៉េចក៏បានប៉ុន្តែសួរថាអ្នកឯងមានអីយកទៅវោះមានអីយកទៅវោះអត់ទេខ្ញុំប្រៀបធៀបទូរទស្សន៍50ប៉ុស្តិ៍ដូចក្រុមអតបតមមួយចំនួនគេសរសើរក្រុមអានេះក្រុមអត្រឹមត្រូវគ្នាគេគេថាបរោះម្នាក់នេះហើយតែជាអ្នកដែលមានវោហាសាស្ត្រជាសាធារណៈមានប្រជាប្រិយភាពជាធនធានដ៏ល្អមានអីយកមកវោះណាបើអ្នកឯងមានវោហាសាស្ត្រអញ្ចឹងអ្នកឯងផ្សាយផ្ទាល់នឹងមានអ្នកមើលប្រមាណបងប្អូនកាដែលអ្នកនោះមានវោហាសាស្ត្រនៅក្នុងការនិយាយជាសាធារណៈត្រូវវាស់ដោយអ្នកគ្រប់គ្រងបើអ្នកនោះនិយាយទៅឬក៏ផុសអត្តបទទៅវាមានអ្នកឡាយម្ដល100អ្នកផងណាមែនទេអត់មានអ្នកឡាយអាអ្នកថាវាថាទៅមានអ្នកខ្លះបកកែទេអានឹងនោះគេហៅថាដូចអាយ៉ៃបាទដូចអាយ៉ៃទេអញ្ចឹងណាប្រិយមិត្តខ្ញុំគ្រាន់តែថាចេះ
ដើម្បីវាយតម្លៃអីមួយត្រូវយកវាទៅវាស់ដែលហៅថាអ្នកមានតើគេយកទៅវាស់គេយកទ្រព្យសម្បត្តិណាគេយកទ្រព្យសម្បត្តិទៅវាស់កម្រិតណាគេហៅថាអ្នកមានដែលហៅថាអ្នកនោះមានប្រជាប្រិយភាពវោហាសាសជាសាធារណៈនៅក្នុងគណៈបកសង្គ្រោះជាតិខាងទស្សពតរាជធរតើអ្នកនឹងយកអីទៅវាស់ឲ្យនិយាយមើលថានិយាយទៅមនុស្សទៅភ្លុកទឹកភ្លុកដីទៅមើលប្រមាណណាវាអត់មានណាអញ្ចឹងវាមានតែត្រូវការប្រើប្រាស់ភេកអ្នកដតីណាឬក៏ប្រើប្រាស់ផលិតកម្មផ្សេងផ្សេងផលិតកម្មខ្ញុំដឹងទេបាទផលិតកម្មវាមានផលិតកម្មអាស៊ីសេរីវាមានផលិតកម្ម The Cambodia Daily ណាបើផលិតកម្ម The Cambodia Daily អានឹងរឿងវាចេះតែជ្រោះគ្នាជាមួយខ្ញុំរំលឹកតិចទៅមានម្សិលមិញហ្នឹងបងប្អូនគាត់ខឹងបើថាបងប្អូនយើងណាចន្ទទីមកគាត់ខឹងថាអូយមើលទៅនៅក្នុងផលិតកម្ម The Cambodia Daily នឹងវាសបោនៅវោហាអីខ្វោខ្វាខោខ្វាគេថាចង់ឲ្យលោកគ្រូចូលទៅលុតម្ដងខ្ញុំថាអត់ទេសិតតែគ្នាយើងទេណែហើយលោកគ្រូមិនក៏មិនចូលខ្ញុំថាទេគេអញ្ជើញទៅយកច្រើនដងដែរគ្រាន់តែខ្ញុំវាចេះតែសយវាអត់ចំម៉ោងគ្នាបងប្អូនឯងវាចេះតែសយវាអត់មានពេលមែនទេវាចេះតែលវលបាទវាមិនមែនមិនចង់ទៅទេទីមួយបើទៅនឹងខ្ញុំទៅខ្ញុំទៅថ្វាយអង្គមទេខ្ញុំទៅស្ដាប់ស្វាយអង្គមលើកដៃសំពះឆឹងហ្មងទៅតើមានអីថាទៀតនិយាយឲ្យច្បាស់មកមានអីថាថាឲ្យថាសាធូកមិនចឹងអើយចោះតែចង់ឈ្នះស្អីឈ្នះជន់ផ្ដាច់ការបានវាមានប្រយោជន៍ហើយបើគេចង់ឈ្នះយើងឲ្យគេឈ្នះទៅអានឹងណាយើងគ្រាន់តែយកតែពួកបើថាវារំខានពេកដាក់គ្លុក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 ឲ្យដើរទៅមុខទៀតហើយដើរទៅមុខនេះមិនចាំបាច់ត្រូវ 100% ទេតែ 70% វាទៅហើយអញ្ចឹងប្រិយមិត្តយើងឈានចូលទៅដល់របៀបប្រតិបត្តិ3គឺសំណួរចម្លើយនិងបញ្ហាផ្សេងៗបារតនា Share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទអញ្ចឹងចូលដល់វគ្គទី3បាទបងប្អូនអានឹងនិយាយតើណែបន្តិចមុននឹងអានសំណួរឬមតិរបស់បងប្អូនមុននឹងយើងនិយាយអីគឺត្រូវប្រកបដោយហេតុផលនិងអំណះអំណាងនិងរង្វាស់ដែលអាចវាស់វែងបានឧទាហរណ៍ធ្វើស្អីក៏ដោយមិនចេះតែនិយាយទេអាត្រូវមានរង្វាស់របស់វាគេថាអ្នកនោះក្រតើមានអីយប់វាស់គេថាអ្នកនោះមានតើយកអីមកយកមកវាស់មែនទេហាគេថាបកំសខាបកើតគណៈបកថ្មីឬសំរងស៊ីទៅបកើតគណៈបកថ្មីនាំមកឈ្នះហ៊ុនសែនតើអ្នកអីយកអីមកវាស់ទេវាអត់បើកណាយើងស្ដាប់ណាស្ដាប់សូនរ៉ាដែលខ្ញុំថាកើនប្រាជ្ញាគឺត្រង់ហ្នឹងគឺកើននៅហេតុផលកើននៅ logic កើននៅអំណះអំណាងកើននៅប្រាជ្ញានៅពេលណាដែលគេថ្លែងអ្វីមួយឲ្យកើតជាសំណួរហើយតើអ្នកនឹងមានអំណះអំណាងគ្រប់គ្រងមានរង្វាស់មកគ្រប់គ្រងឬក៏មានហេតុផលណាមួយបើបញ្ជាក់អត់អ៊ីដាសាំបើនិយាយថាអូនេះបរោះនេះម្នាក់នេះគាត់ជាមនុស្សដែលមានវោហាសាសសាធារណៈរបស់គណៈបកសង្គ្រោះជាតិហើយបើចុះម្នាក់នឹងផ្សាយផ្ទាល់និយាយទៅមានអ្នកមើល10នាក់អានឹងវាអត់បាត់ហើយណែវារង្វាស់គេយកអានឹងមកចុះបើយើងចេះថាបើយើងចេះតែថាបានហ្នឹងហើយដែលគណៈបកប្រជាជនគេចេះតែថា
អាស៊ីណុចទូចក្នុងតម្លៃស្នេហាជាតិពិតប្រកបទោះជាលោកគ្រូនិយាយអ្វីធ្វើអ្វីក៏ដោយសម្រាប់ខ្ញុំបាទគឺលោកគ្រូត្រូវទាំងអស់អឺជាតិខ្មែររឿងសំយុទ្ធនៅស្វាយរៀងខ្ញុំបាននិយាយរួចហើយបាទអឺអពេជ្រសម្បត្តិនិងកុយធីតាថោងវណ្ណថាថោងវណ្ណថាកើនអាចអានឹងមកអេកើនអាចយើងហូបបាទមកវិបន្ថៃហូបច្រើនអានឹងគឺវាចឹងហើយតែវាចេះណែបើសិនវាអត់កើនមែនវណ្ណថៃលងលក់អត់ទេពួនទេប៉ុន្តែការផ្សាយផ្ទាល់នេះបើប្រិយមិត្តណាមែន10នាទីទេណាជារៀងរាល់ថ្ងៃគឺ1ម៉ោងកន្លះវាស្មើនឹង90នាទីវាស្មើបាល់ទាត់ណាបងប្អូនបាទអញ្ចឹងបើវាកើនអាចអានឹងគឺកើនអ្នកថានឹងមុនគេណាហេតុអីបានថាអញ្ចឹងព្រោះវាមិនមែននាទី2នាទីណាបងប្អូនអ្នកដែលអាចស៊ូមើលការផ្សាយផ្ទាល់នេះរហូតដល់90នាទីបានអានឹងមិនធម្មតាប៉ុន្តែខ្ញុំជឿជាក់ថាអឺគាត់មិនហ៊ាននិយាយការពិតទេណាគឺក្នុងចិត្តរបស់គាត់គាត់បានលុតជង្គង់ថ្វាយបង្គំយកសន្តរាធ្វើជាគ្រូរួចជាស្រេចទៅហើយមានពេលខ្លះណាក្នុងនាមគាត់ដែលដាក់ថាស្រឡាញ់សន្តិភាពហើយគាត់ខមមិនមានគណៈបកប្រជាជនចាំមើលគាត់មិនអាចនិយាយអ្វីនៅក្នុងចិត្តគាត់បានទេប៉ុន្តែគាត់ដើរប្រាប់កូនសិស្សរបស់គាត់បើគាត់ជាគ្រូឬគាត់ដើរប្រាប់គ្រូសាររបស់គាត់ពួកម៉ាក់របស់គាត់ថាណែមនុស្សសន្តរានេះណាទូរទស្សន៍របស់សន្តរាឥឡូវវាយផ្ដួលទូរទស្សន៍គណៈបកប្រជាជន50ពាន់ជាពិសេសពេកសម្ដេចដែលមានអ្នកឡាយ13លានអ្នកណែពេលផ្សាយផ្ទាល់ម្ដងមានអ្នកមើលតិចជាងសន្តរានឹងរហូតដល់ទៅ10ដងអញ្ចឹងពេលដែលឯងឃើញអញខមមិនជេរសន្តរាថាអាចនៅក្នុង Facebook ហ្នឹងចុះឯងកុំយល់ច្រឡំដោយសារតែខ្ញុំដើរតួនាទីជាគណៈបកប្រជាជនហើយមានគេមើលច្រើនទេចុះឯងទៅមើលទៅបើមិនជឿទេភ្លឺស្វាងច្បាស់ចេះតែម្ដងជួនកាលគាត់ប្រាប់បងប្អូនឬក៏ប្រាប់មិត្តភក្តិគាត់ឲ្យធ្វើអញ្ចឹងណាហេតុមិនថាអញ្ចឹងយើងមានអំណះអំណាងអំណះអំណាងត្រង់ថាបើធម្មតាមនុស្សយើងប្រិយមិត្តវាខុសគ្នាមែនទេមនុស្សវាមានទីតាំងដែលនៅយូរនិងទីតាំងរត់ចេញតែខ្ញុំទីហោតក្នុងបន្ទប់មួយមែនទេក្នុងបន្ទប់មួយយើងចូលមើលតាំងពីពណ៌បន្ទប់តាំងពីពណ៌ណាពីរជាប់គ្នាបន្ទប់មួយចូលទៅស្អុយកដុលស្អុយកដុលហើយសិតតែលិមុខហើយដាក់តាំងពីពណ៌បន្ទប់មួយទៀតចូលទៅស្អាតសិតតែផ្កាអត់មានទឹកអប់ទេស្អាតសិតតែផ្កាផាសុខភាពប៉ុន្តែតាំងរូបស្អាតដូចគ្នាសំនួរតើមនុស្សនៅក្នុងបន្ទប់ណាយូរជាងគេបងប្អូនណាមនុស្សយើងកុំថាឡើយចូលទៅបន្ទប់មួយដែលមានកណ្ដុលស្ងប់ដែលមានឆ្មាងប់ដែលសុទ្ធតលិមុខសំបីតែនៅក្នុងឡានណាឡានមិនទាន់បើកមានតែអ្នកណាណាមានតែរណាផោមពូតបើកទ្វារឡានចេញបើកទ្វារឡានបើកកញ្ចក់បងប្អូនណាអានឹងឡានមិនទាន់បើកជិះគ្នា3នាក់សាប់តែម៉ាំងមកភូតបើកកញ្ចក់បើកកញ្ចក់បើកកញ្ចក់មានន័យថាម៉េច
មានន័យថាបើស្អុយណាថោងវណ្ណថាគាត់មិននៅក្នុងបន្ទប់សោនតារារហូតដល់1ម៉ោងកន្លះទេដោយសារតែវាកអូបធម្មតាជាសច្ចធម៌មនុស្សមិនអាចទៅអង្គុយនៅក្នុងបន្ទប់ស្អុយដែលមានបន្ទប់ស្អាតបើចង់ប្រៀបធៀបថាបើបន្ទប់គណៈបកប្រជាជនទូរទស្សន៍50ប៉ុស្តិ៍នឹងវាស្អាតណ៎នេះរឿងអីដែលគាត់មិនអាចទៅអង្គុយបាន10នាទីប៉ុន្តែគាត់អាចមកអង្គុយបន្ទប់តែសិតទៅជាលិមុខតែគាត់ថាអាចហ៎ចឹងអានឹងវាផ្ទុយទេគាត់ដើរប្រាប់គេប្រាប់ឯងថាអានឹងវាល្អហ៎មិនចឹងហែងមើលតាអញទៅបើសិនជានេះស្ដាប់សោនតារាវាកើនអាចរឿងអីអញនៅអង្គុយហិតអាចអស់រយៈពេល90នាទីវាទាល់តែបន្ទប់នឹងវាក៏អូបណាស់វារីកចម្រើនណាស់វាកើនចំណេះដឹងណាស់ហើយចេះមើលឃើញគេបោកចេះមើលឃើញធ្លុះប្រាជ្ញាដោយសារតែហេតុផលរបស់សោនតារានឹងឯងអានឹងថោមបន្ទាគាត់ទៅនិយាយប្រាប់គេថាអញ្ចឹងអញ្ចឹងខ្ញុំសូមស្វាគមន៍ហើយសូមលើកទឹកចិត្តនៅនៃការចូលរួមចំណែកនៅក្នុងការផ្សព្វផ្សាយទូរទស្សន៍សោនតារាស្រាត់ខោជួនប្រជាការផ្លាស់ប្ដូរផ្នត់កំណត់បាទសិត្រីតាកែវបន្ទាប់ពីកែមលីគឺលោកគ្រូនឹងហើយដែលជាអ្នកស្នេហាជាតិជម្រាបសួរសិត្រីតាកែវអានីសាលុនថូនីអាននិងដើម្បីអូនបាទអវ៉ាន់ដេតប៊យបាទចន្ទធីម៉ុកនិងសោនមិថុនាគួយធីតាម៉ូអ៊ីម៉ាសូមអរគុណលោកគ្រូណាស់ដែលស្ដាប់កើនចំណេះដឹងខ្លាំងកើនហេតុផលបាទចំណេះដឹងគឺហេតុផល reason កំចំណានសួស្ដីលោកគ្រូពីកូរ៉េបាទកូរ៉េសង្ឃឹមថាថ្ងៃណាមួយទៅលេងបងប្អូនយើងនៅកូរ៉េម្ដងអាគីរីអមរតានិងភេងប្រុសកំបូលអណែបាទកូននាកឆ្លងដែនអាគីរីបាទលាស្នេហាអ្នកមានផ្សងជួបស្នេហ៍ពិតនិយាយពីរសណាស់ឆែកវីរៈយុទ្ធបាទសូមលោកក្មួយជួយបកស្រាយក៏អីគេកម្មអីស្អីគេហ្នឹងកមុកកម្មវិចៈអីស្អីគេបាទបរទេសដោយពិធីណាជួយបកស្រាយអត់យល់បាទអីស្អីគេមុខកັບមុខកម្មវិជ្ជាអីគេមុខកម្មវិជ្ជានឹងអត់យល់វីរៈសុខត្រឹមត្រូវណាលោកគ្រូអមតា totally agree always thank for your live video ខ្មែររួមខ្មែរខ្លាំងបាទខ្ញុំនិយាយបាញ់បាញ់នឹងពីកសិករស៊ុំផាន់លោកគ្រូតើអ្នកគាំទ្រការផ្ដល់ដីឲ្យយួន40ហិកតាជាខ្មែរដែរឬទេយើងនិយាយអំពីនៃច្បាប់នេះយើងក៏និយាយអំពីជាតិសាសន៍ណាពីព្រោះជាតិសាសន៍នៅពិភពលោកប្រទេសណាក៏មានដែរយើងត្រូវនិយាយថាតើអ្នកទាំង40ហិកតាប្រជាជនណាពួកហ្នឹងស្របច្បាប់អីបើពួកនោះវាស្របច្បាប់អាហ្នឹងអត់ខុសទេសំអាតបរិស្ថានត្រឹមត្រូវហើយបើមិនចឹងឲ្យទៅនៅលើទឹកអាម៉េចវាអត្រាត្រូវលើកចាញ់ទៅរកដីណាបើអ្នកនោះស្របច្បាប់ប៉ុន្តែបើអ្នកនោះខុសច្បាប់ត្រូវធ្វើម៉េចកុំខ្លាចត្រូវបញ្ជូនទៅវិញហ្នឹងត្រូវបញ្ជូនទៅវិញពីព្រោះអាមេរិកបញ្ជូនខ្មែរយើងទៅមកកោកដែរអ្នករស់នៅ30-40ឆ្នាំជួបបើសិនជារដ្ឋាភិបាលថានោះស្របច្បាប់អាហ្នឹងបានយើងត្រូវដាក់សំណួរត្រូវដាក់សំណួរសួរថាស្របច្បាប់ស្អីតើពួកនោះមានបានដាក់ពាក្យសុំចូលសញ្ជាតិទេអត់ពាក្យនោះពួកនោះដែលមានកាតខ្មែរហ្នឹងមានព្រះមហាក្សត្រហ្នឹងឡាយផុសទលេខាបានអ្នកតាមច្បាប់ខ្មែរទេអត់ពួកនោះបានសញ្ជាតិពីមេឃុំណាមានសិទ្ធិឲ្យសញ្ជាតិបងប្អូនមែនទេពួកនោះសញ្ញាបត្រ
អតសញ្ញាណបានទិញយកលុយទៅទិញអ្នកដែលលក់អតសញ្ញាណបាននៅបរទេសជន់ក្បត់ជាតិហើយនរណាដែលទទួលខុសត្រូវចំពោះអតសញ្ញាណបានគឺសខេងវាសខេងតែមិនដឹងអ្ហាបើមិនដឹងគឺអ្នកឯងនឹងត្រូវដើរចេញណាក្រៅពីហ៊ុនសែនជាមានដឹកនាំកម្ពុជានៃរបបហ៊ុនសែនណាគឺសខេងបើផ្ដល់អតសញ្ញាណប័ណ្ណឲ្យជនអន្តោប្រវេសន៍ខុសច្បាប់ដែលខ្ញុំលើកកបាញ់មិញថានៅថៃខ្មែរយើងនៅគេថានៅពីលានហ៎សួរថាតើថៃរត់ឯខ្មែរនៅទេអត់ឯនេះយើងមិនទៅរើសអើងពូសាទេខ្ញុំអត់មានរើសអើងនិយាយខ្ញុំអត់មាននិយាយពីយួនទេខ្ញុំនិយាយពីច្បាប់ថាតើពូនោះស្របច្បាប់ឬអីចូលបង្ហាញថាពូនោះស្របច្បាប់ព្រោះឥឡូវនេះរដ្ឋាភិបាលគេថាវាស្របច្បាប់បានគេធ្វើប៉ុន្តែយើងចូលបង្ហាញថាតើស្របច្បាប់អីបើមកបើក្រន់តែមកបោះទីតាំងមកទីតាំងលំនៅតាំង10ឆ្នាំ5ឆ្នាំហើយទទួលបានស្របច្បាប់ងាប់ហើយបើនិយាយអញ្ចឹងនោះមនុស្សមិនបាច់មកស្រុកអាមេរិកមកស្រុកបារាំងបាច់ប្របាអីមិនបាច់ជួលគេការមិនបាច់អីបងប្អូនមែនទេមិនបាច់ចាំនេះស្អីមកដល់នៅមកស្ទូស្រាប់តែលាក់អតញ្ញាណបានមកស្របច្បាប់ហើយចុះបើសិនជាវាអត់ស្របច្បាប់តែអ្នកឯងប្រែវាទៅជាស្របច្បាប់មានន័យថាអ្នកឯងបំរើបរទេសនៅណែរបបហ៊ុនសែនអញ្ចឹងយើងអត់ទៅខឹងយួនទេយើងអត់ទៅបន្ទោសយួនទេហើយយើងអត់និយាយអំពីពូជសាសន៍យួនទេយើងនិយាយអំពីច្បាប់និងរបបហ៊ុនសែនដែលរណបបរទេសដែលរណបបាត់បង់ឯករាជ្យអធិបតេយ្យភាពកម្ពុជាបើយួនស្របច្បាប់ហ៎ស្របច្បាប់ខ្មែរម្នាក់ខ្លះមានចិត្តខ្មែរខ្មែរហ្នឹងហើយយើងទៅប្រឆាំងរឿងអីណាបើខ្មែរយើងនៅក្រៅប្រទេសតាមស្របច្បាប់ច្រើនដែរយើងប្រឆាំងរឿងអីបន្តែអ្វីដែលយើងតូចចិត្តនោះគឺថាទី1អាវាខុសច្បាប់យើងថាស្របច្បាប់យើងកែឲ្យស្របច្បាប់ទី2គឺជនជាតិខ្មែរម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាត្រូវបានគេឈូសផ្ទះយកដីលក់ឲ្យចិនចាប់ម្ចាស់ផ្ទះដាក់គុកឯចំណែកពួកដែលមកអត់មានផ្ទះសំបែងមិនមែនជាខ្មែរមិនកើតនៅខ្មែរមិនមែនជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាត្រូវបានគេរកដីឲ្យនៅវាអយុត្តិធម៌កន្លែងហ្នឹងអយុត្តិធម៌អារឿងមួយទៀតបើសិនជាអ្នកឯងយកអ្នកអន្តោប្រវេសន៍ខុសច្បាប់ថាជាស្របច្បាប់វាទាល់តែមានសម្ពាធអីមួយឧទាហរណ៍បើយកចិនវាទាល់តែសម្ពាធពីរដ្ឋាភិបាលចិនឧទាហរណ៍បើយកយួនវាទាល់តែសម្ពាធពីរដ្ឋាភិបាលយួនបើរដ្ឋាភិបាលធ្វើដោយសារតែខ្លាចចិននិងយួនមានន័យថាប្រទេសកម្ពុជានឹងអត់មានអធិបតេយ្យភាពអត់មានការសម្រេចចិត្តខ្លួនឯងទេគឺសម្រេចចិត្តទៅតាមបាការបញ្ជារបស់ចិននិងយួនបើកម្ពុជាធ្វើការសម្រេចចិត្តទៅតាមការបញ្ជាតាមចិននិងយួនវាមានន័យថាកម្ពុជានឹងបច្ចុប្បន្នវាអត់ឯករាជ្យវាស្ថិតនៅក្រោមអាណានិគមចិននិងយួនហើយខ្ញុំនិយាយនេះណាដូចខ្ញុំថាអត់និយាយពីពូជសាសន៍ទេដូចយើងនិយាយអំពីអាណានិគមជុំបារាំងយើងអត់និយាយរឿងអើងពូជសាសន៍បារាំងអត់ខឹងអីទេយើងនិយាយអំពីគោលនយោបាយខ្ញុំនៅស្រុកបារាំងក៏ខ្ញុំមានសិទ្ធិនិយាយពីអាណានិគមជុំបារាំងដែរខ្ញុំនិយាយពីបដិសខូចនេះបដិសបារាំងនៅស្រុកនៅនៃភូមិដេរឆានទៅយកពុនប្រជាជនវាយស្លាប់ខ្ញុំនៅបារាំងខ្ញុំនិយាយមានអ្នកមកចាប់ខ្ញុំប៉ុន្តែខ្ញុំនិយាយអំពីអាណានិគមខ្ញុំអត់និយាយពីជនជាតិខ្ញុំនិយាយពីចិននិងយួននិយាយអំពីអាណានិគមខ្ញុំអត់និយាយពីជនជាតិទេអញ្ចឹងយើងដកឲ្យច្បាស់អាកន្លែងនេះយើងទៅខឹងយួនរឿងអីហាវាមកពីយើងប្រទេសយើងវាខ្លាំងយើងកុំទៅខឹងគេឥឡូវយើងខ្សោយគេយកបានហ្នឹងធ្វើអីនៅពីដើមជ័យប្រមាណទី7គាត់វាយវៀតទីទឹកដីនេះប្រមាណជនជាតិនឹងមកទៅខឹងអីជ័យប្រមាណទី7មកពីអ្នកឯងខ្សោយណាមកពីអ្នកឯងខ្សោយ
កុំតែមានច្បាប់ពិភពលោកបងប្អូនកុំអីបច្ចុប្បន្នណាកម្ពុជាមិនដឹងជានៅវៀតណាមដូចជាចាមណែបាត់ក្រុងចម្ប៉ាទៅខឹងយូនណាម៉េចត្រូវមានអតិថិជនមានចិត្តតស៊ូចង់ជោគអាទឹកដីចម្ប៉ានឹងនៅកណ្ដាលបេះដូងប្រទេសយួនវិញប៉ុន្តែមកពីយើងនឹងវាខ្សោយចំនួននឹងវាអត់មានច្បាប់អន្តរជាតិវាអត់មានអង្គការសហប្រជាជាតិវាអត់មានព្រំដែនជាងនៅពេលណែដែលយើងខ្សោយគេវាយយោវាដូចគ្នាឥឡូវនឹងខ្មែរយើងទៅខឹងយួនរឿងអីឯណាទៅខឹងយួនអត់ម៉េចបើយើងខ្សោយគេត្រូវទៅវាយហើយជាកំហុសរបស់យើងវាច្រើនភាគរយជាកំហុសរបស់យើងមែនទេវាជាកំហុសរបស់គេទី2ដែលគេមិនគោរពដែនអធិបតេយ្យភាពរបស់យើងប៉ុន្តែធម្មតាបរទេសនេះឬក៏ពួកឆ្លៀនពៀនណាវាដែនគោរពអីទេបើយើងខ្សោយគេជន់ហើយសំបីតាអាមេរិកអាមេរិកដូចជារ៉ូណាល់រីហ្គិនមែនទេរ៉ូណាល់រីហ្គិនតាមខ្ញុំដឹងបើគាត់មានពាក្យស្លោកមួយគេថា peace come from strength រ៉ូណាល់រីហ្គិនគាត់ដូចជាតួ Hollywood ណាគាត់ថា peace come from strength មានន័យថាមិន stranger ណា strength មានន័យថាសន្តិភាពកើតមានទាល់តែយើងខ្លាំងទាល់តែយើងខ្លាំងនេះគឺអត់អធិពលអំណាចអញ្ចឹងបានជាស្រុកអាមេរិកដើម្បីមានសន្តិភាពដើម្បីពិភពលោកអាមេរិកត្រូវតែខ្លាំងខ្លាំងទាំងសពាវុធខ្លាំងទាំងសេដ្ឋកិច្ចបើអាមេរិកអន់ណាអាមេរិកទុនខ្សោយអត់សុខគេជន់ក្បាលលើតែគ្នាណាចុះខ្មែរយើងខ្មែរយើងត្រូវខ្លាំងអញ្ចឹងបើខ្លាំងឲ្យម៉េចបើហ៊ុនសែនដាក់ខ្លួនស្ថិតនៅក្រៅអាណានិគមចិននឹងយួនហ្នឹងអាហ្នឹងដែលយើងព្រួយបារម្ភដែលយើងត្រូវសង្គ្រោះជាតិដែលយើងត្រូវតែផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការហើយរកមេដឹកនាំដែលខ្លាំងពិតប្រាកដបងប្អូននៅអាមេរិកតែដឹងហើយវាយ Google ទៅឃើញរ៉ូណាល់រីហ្គិនបាទនេះគាត់ថា peace come from strength យល់នេះគេថាសន្តិភាពមានទៅបានវាតសារតែប្រទេសនឹងវាខ្លាំងបើយើងវាខ្សោយមានមេដឹកនាំរណបគេបាទនេះលុយលុយជាធំលុយប្រទេសទៅឲ្យគេអានឹងវាអត់មានសន្តិភាពទេគឺនាំគេមកលាងលុយខ្មៅនាំចិនមកបុកខ្មែរងាប់នឹងបងប្អូនឃើញចិនបុកខ្មែរងាប់ពីតើតែឃើញចិនណាជាប់គុកនៅស្រុកខ្មែរបើសរុបសតិតិរឿងហ៊ុនសែននាំចិនមកបុកខ្មែរងាប់ហើយបើកឡានទិញឡានលាងលុយណាបងប្អូនស្រុកខ្មែរដូចកន្លែងសម្រាមចិនជាគ្នាហ្មងហេតុអីយើងទៅខឹងចិនរឿងអីបើសុំបីតើស្រុកចិននោះវាអត់ត្រូវជាមួយអាសម្រាមចិនហ្នឹងផងមែនទេសុំបីតើហុងកុងតៃវ៉ាន់ទីបេម៉ាកាវគេមិនថាគេចិនផងម៉ាឯងត្រូវមកសែនក្បាលទឹកចិនស្អីកើតនៅស្រុកខ្មែរសោះណានៅហុងកុងនៅតៃវ៉ាន់បាទនេះហុងកុងតៃវ៉ាន់ទីបេម៉ាកាវណាគេមិនទាំងថាគេចិនផងជាពិសេសតៃវ៉ាន់ហុងកុងនោះថាគេចិនគេខឹងម៉ាឯងគ្រាន់តែសែនក្បាលទឹកសោះចិនណានឹងបណ្ឌិតសែនក្បាលទឹកសុកទូចខ្ញុំថាសុកទូចនៅគាត់សែនក្បាលទឹកចិនស្អីបាទខ្លះមិនទៅវាទៅជាអញ្ចេះអញ្ចេះគ្រាន់តែចង់និយាយថាអញ្ចេះយើងកុំផ្ដោតការយកចិត្តទុកដាក់ទៅលើជាតិជំនឿជាតិសាច់ឈាមកុំលើឈាមដើមកំណើតព្រោះអានឹងយើងធ្វើអញ្ចឹងយើងអត់មានសេចក្តីសុខយើងផ្ដោតទៅលើច្បាប់ហើយទទួលស្គាល់
មែនទេពិភពលោកយើងនេះអត់មានអ្នកណាមានពូជសាសន៍សុទ្ធទេអត់មានតតែសោះសំបីបារាក់អ៊ូបាម៉ាប្រធានាធិបតីអាមេរិកក៏ជួយជិតស្បែកខ្មៅដែរអញ្ចឹងបើសិនជាខ្ញុំធ្លាប់ខ្ញុំធ្លាប់និយាយហើយរឿងដី40ហិកតារឿងការលើកនេះខ្ញុំនិយាយអំពីអតលយភាពអយុត្តិធម៌រវាងម្ចាស់ស្រុកនិងជនតាប្រិយខុសច្បាប់យើងនិយាយអំពីច្បាប់តើពួកនឹងវាស្របច្បាប់ឬខុសច្បាប់បើវាស្របច្បាប់ទៅស្របច្បាប់អីស្របច្បាប់មាត់ហ៊ុនសែនបើសិនជាច្បាប់ហ៊ុនសែនហ្នឹងណាគាត់ទៅទៅថាអញ្ចឹងគាត់មិនអនុវត្តមិនហ៊ានបញ្ជូនអនុវត្តច្បាប់ខ្មែរមានន័យថាគាត់ខ្លាចគេបើខ្លាចគេយើងអត់អធិបតេយ្យភាពរដ្ឋធិលក្ខណាតារាលើកម្ពុជាអញ្ចឹងវានៅត្រង់ហ្នឹងទេសូមណាគុំឬអើងពុទ្ធសាសន៍គុំនិយាយយកពុទ្ធសាសន៍មកដាក់នៅមុខនិយាយអំពីច្បាប់និយាយអំពីអធិបុលនិយាយអំពីគំនិតនិងទស្សនៈនយោបាយបានហើយហើយណាគ្មានយើងមិនអាចចម្រាញ់យើងមិនអាចទៅស្ងោយើងមិនអាចទៅពុតយកពុទ្ធសាសន៍សុទ្ធនៅក្នុងប្រទេសណាមួយបានទេដាច់ខាត់អ្នកណាធ្វើអញ្ចឹងខ្លាយទៅជាអ៊ីធ្លាក់ហើយអត់មានសន្តិភាពទេបាទនេះអត់មានសន្តិភាពទេមានន័យថាបើយើងកើតនៅលើដីខ្មែរគឺខ្មែរហើយមិនជនជាតិអាមេរិកក៏ដោយកើតដីខ្មែរខ្មែរនេះខ្មែរហ្នឹងបំរើជាតិខ្មែរតើខ្ញុំសួរមើលតើខ្មែរនឹងមិនខ្មែរយកអីទៅវោះយកអីទៅវោះយកឈាមឈាមក៏ប៉ែហ្នឹងឈាមស្អីលើពិភពលោកយើងហ្នឹងមនុស្សនៅលើផែនដីប៉ែតវិទ្យាសាស្ត្រគេបានបែងចែកឈាមប្រមាណប្រភេទតើវាមានឈាម A ឈាម B ឈាម O មែនទេអាហ្វ្រិកស្បែកខ្មៅក៏វាឈាមទៅតែគ្នាយើងយកឈាមយកស្បែកមកវោះឥឡូវអ្នកនឹងស្បែកអាហ្វ្រិកកើតនៅខ្មែរអានេះរៀនភាសាខ្មែរចេះភាសាខ្មែរបេះដូងមនោសញ្ចេតនាទឹកចិត្តរបស់គាត់ជាខ្មែរហើយទឹកគាត់អាហ្វ្រិកមិនកើតយើងថាហេអាហ្វ្រិកឯងព្រោះវាខ្មៅហើយចុះឧបមានោះខ្មៅដែរមិនក៏អាមេរិកចឹងអញ្ចឹងយើងនិយាយអំពីច្បាប់និយាយអំពីអតិពលនិយាយអំពីមនោគមវិជ្ជាបាទបាទប្រិយមិត្តអញ្ចឹងដែលដោយសារតែពីវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមមិនចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវិស្នាកើតគូក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី